ធ្វើឲ្យគេភ័យគេខ្លាចបើកឡានមកស្មានអបងជាក្រុមភេរវកម្មអីចឹងណាបាទហេតុអីបានបងការបងពាក់ស្រោមមុខនឹងបងពាក់ការពារកូវីដទេឬក៏បងពាក់ដើម្បីចេញពីថតកុនឬក៏មកពីចំការណាមួយខ្លាចក្តៅទេបងបកស្រាយទៅនឹងតិចមើលបងពីព្រោះអ្វីគេចាប់អារម្មណ៍គេហៅឥឡូវឈ្មោះបងនឹងគេអត់សូវស្គាល់គេហៅកុយនីនចាកុយនីនចាបាទហើយបងបកស្រាយចំណុចទីហេតុបានមកពាក់អាហ្នឹងបងក្នុងគោលបំណងការពារកូវីដឬក៏ខ្លាចកម្ដៅថ្ងៃឬក៏មិនទៅមកពីចការឬក៏ជាទម្លាប់របស់បងអរគុណណាស់ពាក់ធនចាខ្ញុំលើសឈាមខ្ញុំតតតត្រូវដែលជាការលើកតម្កើងមួយគួរឲ្យមានការស្ជាក់អារម្មណ៍ទី2ការពាក់ខ្មៅស្រោមមុខម៉ាស់ការពារខ្លួននេះខ្ញុំទៅចំការរំលាយតែពាក់ព្រោះទេហើយចេញពីការទៅចំពាក់ចេញពីផ្ទះទៅពាក់តែពាក់ជាប្រចាំរួចហើយជាប្រចាំជាប្រចាំជាប្រចាំមួកនឹងជាប្រចាំមួកនឹងជាប្រចាំដើម្បីការពារកម្ដៅថ្ងៃជីកពីដងទឹកមកកន្លែងហ្នឹងក៏ខ្ញុំឆ្លងកាត់ប្រាស់មកក៏ដល់ក៏ខ្ញុំពាក់ដល់ហ្នឹងដែរបាទហ្នឹងមានន័យថាវាជាវាជាអាឡឺជីវាជាទម្លាប់របស់បងដើម្បីការពារខ្លាចសត្វល្អិតខាំផងអញ្ចឹងទៅហើយពិសេសអ្នកដែលហៅកុយនីនចានេះគឺលោកចាងវាងសែមូរ៉ានេះហេបាទបាទហើយក៏មហាជនយើងហៅច្រើនដែរអរគុណណាស់ពាក្យនេះខ្ញុំមានការឆ្ងល់ថាក្នុងទួនទីជាភារកិច្ចការពារជាតិមានហានិភ័យដោយខ្លាខ្លាចនិនចាខ្លាចស្រមោលខ្មៅខ្ញុំក៏ចាប់បាត់ល្មើសបើឃើញមកខ្មៅខ្លាចដែរនោះចាប់ហើយចាប់ហើយចុះបើសិនណាជនជាតិអ៊ីស្លាមពាក់អញ្ចឹងដើរក្រោយមិនរត់ចាប់គេដាក់គុកហ្វេអត់ដល់ទេអាតំណឹងមកមកស្រ័យបាទអញ្ចឹងមានន័យថាបើសិនជាឃើញបងប្អូនឥស្លាមយើងដូចជានារីនារីក៏ធ្វើសាក់ចឹងដែរក៏ពាក់ចឹងដែរនាមសម្រាប់ប្រពៃនេះគាត់ទៅទេបានទេបានស្នើទៅរិះញ៉ាំមកជាខត់ខ្លួនគាត់បានងប់ងប់ងប់ព្រះអស់អញ្ចឹងខ្ញុំចង់សួរបងពេលលំអិតតិចបងពេលដែលបងចេញពីចំការហ្នឹងពេលដែលបងកំពុងសម្លៀកបំពាក់ដោយថាពាក់ស្រោមមុខខ្មៅដើម្បីការពារកម្ដៅថ្ងៃផងហើយដើម្បីណាមួយការពារកូវីដផងហើយវាជាទម្លាប់របស់បងផងតាំងពីដើមមកដែលបងទៅចំការអញ្ចឹងពេលនោះបងបងបើកឡានទៅណាក្នុងគោលបំណងបងខ្ញុំបានបកស្រាយអំឡេចមិញថាមានតែឆក់ទេហៅចេញពីកន្លែងផ្ទះរបស់ខ្ញុំសម្រាប់អូឈ្មោះតែឆក់បាទនេះផ្ទះបាទតែឆក់ហ្នឹងក៏ទេហៅបាទទេហៅចេញមកមកជប់អង្គហេតុកើតទេបាទកើតទេបាននាំខ្ញុំទៅនេះបាទនាំទៅហើយដល់ពេលបងមកដល់ចំណុចទៅហ្នឹងបងពេលតែឆក់ទេហៅបងមកតែឆក់ហ្នឹងក៏មានទូរនីតិដែរគាត់ម្ចាស់ដីកន្លែងនេះអរគាត់ជាម្ចាស់ដីបាទបាទអញ្ចឹងយើងហៅមកក្នុងនាមជាអ្នកចំការចិត្តគ្នាទៅតែចិត្តគ្នាមកសម្រាប់រូនដែលលុបពិស័យក្នុងពៅកូនចៅឆ្លុះនៅកាយដីដើមគ្រោះមកអញ្ចឹងមានថាក្នុងហេតុការហ្នឹងគឺមានអញ្ចឹងមានន័យថាអូមានឈ្មោះពិស័យហៅពៅហ្នឹងពិស័យហើយពៅពិស័យពៅហ្នឹងគឺរឿងអង្គហេតុធ្វើសំសិតហ្នឹងពីតែធ្វើសំសិតហ្នឹងគឺកាយគ្រោះដើមគ្នាកាយគ្រោះតដើមគ្នាលើដីទៅឆោយអរលើដីតិឆយហើយហៅបងមកមើលហៅខ្ញុំមកសម្រាប់ព្រោះខ្ញុំជួយសម្របសម្រួលចាស់ទុំតាបាទហៅបងមកជួយហៅបងមកជួយសម្របសម្រួលទៅបាទបាទហើយដល់ពេលចឹងទៅហើយចុះហេតុអីបានបបវាក់ជាមួយនឹងឡានរបស់លោក PM ពេលហ្នឹងទៅសម្របរឿងការតំណប់ដាក់ទីគ្រោះបាទតែទៅដល់លោកតង់ខ្សែហើយនឹងលោកមេឃុំមកដល់ដែរមកផាត់គ្រឿងចាក់នេះចឹងហេតុការហ្នឹងកំពុងមានចំនួនគ្នាលោកពិសិដ្ឋកញ្ញាអ្នកនាងពិសីនិងលោកពៅហ្នឹងលោកពៅលោកពៅពុតពៅហ្នឹងបាទបាទបាទអានោះគឺអញ្ចឹងបាទបងមកមកក្នុងនាមចូលសម្រុបសម្រួលសម្រុបសម្រួលដល់ការតំណក់នេះកាយគ្រោះនេះបាទកាយឆ្លុះគ្នាដល់អត់តន់បានសម្រុបរួចទេព្រោះនេះឃើញដល់ពេលឃើញពៅគេបញ្ជាគ្រឿងចាក់ចេញបាទឡានចេញទៅបាត់គូតខាងក្រោយឃៀងហួតពៅគឺពៅបញ្ជាឡាននឹងចេញគ្រឿងចាក់ចេញទៅបាត់គូតខាងក្រោយដើម្បីឡានពិសីក្នុងនោះទាំងអស់
តុងសែមកដល់ខ្ញុំចាប់អារម្មណ៍ពេលហ្នឹងទេតពុះថាកូនឯងហេតុអីធ្វើអញ្ចឹងហៅមីព្រីមកខត់ទៅអីបានជួបតុងសែខ្ញុំស្គាល់គ្នាសួរមកទៅអីទេមកមើលគេកាយមើលដីកាយទៅនឹងមើលតិចមើលបានប្រមូលគ្នាទៅទីស្នាក់ការគេបាទទៅទីស្នាក់ការគេទៅដល់មិនឃុំគេឈប់ពីស័យយកនេះឲ្យខ្ញុំទៅមុនឡានបាំងឡើងនេះបន្តិចតែ50ម៉ែត្របាំងឡើងនេះបន្តិចឃើញឡានបាត់ផ្លិបផ្លិបផ្លិបនេះមកហើយបាត់ទៅចេះទៅតាមឡានហ្នឹងបាត់ខ្ញុំងល់សួរថាតើឡាន4ឡានណាគេប្រកាសព្រោះខ្ញុំមាន50 20 50000ថាខ្ញុំប្រហែលគ្រោះថ្នាក់ដល់បើគេបាញ់ចោលហ្នឹងគេមុតអន្តរាគមថាបានមីដៃទៀតឯងងាប់បាត់ឡានហ្នឹងមានបំពាក់គ្រឿងសារ៉ែនអីទេឬក៏មានទាំងអស់ឡានគ្មានសារ៉ែនណាប្រភេទឡានអីបងឡានប្រភេទនេះពណ៌ទឹកក្រូចនេះប្រភេទឡានដែលខ្ញុំឃើញពណ៌សទាំងអស់ប៉ុណ្ណឹងថាប្រភេទអីទេព្រោះអារម្មណ៍ចាប់មើលឃើញសកម្មភាពចង់បិទនេះ2បិទនេះ2អញ្ចឹងស្ទុះចេញវិញមកដល់នេះមកដល់នេះចាប់ឡានជុំពីនោះទៀតភ្លើងយកពុតពុតគឺជុំពីក្រោយដើរសរុបគ្នារឿងបណ្ដោយអត់មានឡានក្បួនណាមកអីណាលឺទៅគេថាទេ120ម៉ែត្រគិតមើលទៅតើពីហ្នឹងមិនដឹង120ម៉ែត្ររឿងអីលឿនតែបន្តិចវាអត់ទំនងខ្ញុំសុំកាត់បងបន្តិចអញ្ចឹងមានន័យថាពេលដែលបងចូលទៅជិះហួសទៅមានឡានគេមកបិទគូតពីក្រោយបងតែម្ដងឡានទីបំងបិទគូតយើងបំកឡានចេញណាចេញមកដល់ត្រង់នេះបើតែបានប្រហែល50ម៉ែត្រឡាននឹងមកបាយសាប់ឥឡូវទុកឲ្យលោកមន្តធឿនសួរអស់សោះខ្ញុំនៅមានសំណួរផ្សេងទៀតពីសំណួរអញ្ចឹងខ្ញុំចង់សួរថាពេលដែលឡានដែលបងឃើញឡាន4គ្រឿងនោះបងថាមានពណ៌ទឹកក្រូចពណ៌អីនោះតើឡានហ្នឹងមានបងមើលឃើញថាតើព្រឹត្តិការណ៍នៅពេលថ្ងៃឬពេលយប់ចំណុចចាប់គឺម៉ោង3ម៉ោង3ល្ងាចម៉ោង3ល្ងាចម៉ោង3ថ្ងៃបាយសៀលអញ្ចឹងមានន័យថានៅភ្លឺទេនៅភ្លឺទេនៅភ្លឺទេអញ្ចឹងភ្នែកបងអាចមើលឃើញថាឡាន4គ្រឿងនោះមានដាក់សារ៉ែនឬដាក់ logo PM ទេខ្ញុំបានឃើញតែច្បាស់គ្មាននេះ3 4គឺ4ឡានគាត់មកទៀត5ឡានលុកអីមន្តីក៏អត់មានស្រ័យទេអត់ទេគឺអត់មានឡានស្រ័យទេទាំងអស់ពេលខត់ថាជិះគ្នាមិនត្រូវតែខ្ញុំបង្ហាញ20ឯកសារអស់ហើយលីងហើយមិនត្រូវគ្នានោះបានយកឡានស្រ័យតែ3មកស្គក់ខ្ញុំទៅដល់ហើយបាទឡានស្រ័យមកក្រោយយកបាទមកស្គក់ខ្ញុំអញ្ចឹងមានន័យថាឡានស្រ័យហ្នឹងគឺមកខាងក្រោយមកក្រោយព្រឹត្តិការណ៍ហ្នឹងទេមកព្រឹត្តិការណ៍ហ្នឹងមកពេលរុញខ្ញុំចូលឡានហើយស្គក់ទៅសាលាសុខតែម្ដងអញ្ចឹងមានន័យថាបងសាំងស៊ីនឯហ្នឹងបន្ទាប់ពីបងជីកតាមតាមដំណើរហ្នឹងបងមិនបានចូលក្បួនអត់មានបានចូលគេត្រួតពិនិត្យកូវីដអីទេអត់មានទេអត់មានកូវីដទេតំបន់ហ្នឹងគ្មានកូវីដទេពូនដងទឹកហើយចំការខ្ញុំគ្មានកូវីដឬហាមខត់អីណាដូចខ្ញុំមកដេញចាមអារម្មណ៍ខ្ញុំជប់នៅក្នុងធ្វើកំណត់ហេតុ4 3ម៉ោងហ្នឹងមកក្រៅតុងសែប្រាប់ពិសីថាគេខត់ជប់4 10ថ្ងៃ4 10ថ្ងៃរឿងអីតុងសែខត់ជប់4 10ថ្ងៃពីបាត់អីបោកខ្ញុំអត់មានប័ណ្ណក្រហមផងហ្នឹងវាអត់ទៅអានឹងគឺសម្លេងចេញពីក្នុងតុងសែប្រាប់ទៅតឆក់ប្រាប់ពីស្អីអញ្ចឹងខ្ញុំសួរបញ្ជាក់ដើម្បីសួរទៅមហាជននៅពេលណាដែលបងបើកឡានមកឃើញឡាន4គ្រឿងហ្នឹងតើបងមានឃើញបារាស់មានឃើញកងកម្លាំង PM ឬចម្រុះអីទេនៅមុខហ្នឹងថាមើលជាលក្ខណៈដូចគេរារាំងហាមឃាត់មិនឲ្យអ្នកធ្វើដំណើរខ្លាចហានិភ័យណាមួយចូលខេត្តប្រសិទ្ធនោះឬក៏តំបន់មួយឃាត់សម្រាប់កុំឲ្យអ្នកមកពីខេត្តផ្សេងចូលប្រសិទ្ធនោះក៏លោកការពារកូវីដតំបន់ហ្នឹងមួយកំពុងផ្ទុះឡើងទេបងមានឃើញលោកបារាស់មានឃើញអីអញ្ចឹងទេបងបារាស់គោដៅទេទឹកដីតកើតហេតុរបស់គឺគីឡូលេខ108គឺព្រំដែនខេត្តកំពង់ស្ពឺនិងកំពង់សានុប្រសិទ្ធនោះដូច្នេះកន្លែងហ្នឹងគ្មានដាក់បារាស់កន្លែងណាមានតែផ្លូវលបឿនចិនកវីកវីឲ្យបត់ឡានអញ្ចឹងអត់មានបារាស់ណាទេអស់ដំណើរឡានដឹកព្រោះធ្វើមានចិនចុះឡងចុះឡងស្វាត់ខ្វាញ់ពេញអស់អត់មានបារាស់ឯតាមួយថាហាមកូវីដថាឲ្យអត់មានទេអស់នឹងគឺការពិតប្រជាជននឹងទៅសួរចៅជាទៀតចុះទីមានមេឃុំមេភូមិដឹងរឿងអស់ក្នុងមូលដ្ឋានហ្នឹងបាទចុះហេតុអីបានហេតុអីបានឃើញបន្ទាប់ពីឃើញឡាន4គ្រឿងហ្នឹងហើយនៅខាងមុខ
ឃើញឡានអេដាមហេមន្តីអញ្ចឹងមែនទេនៅមុខឃើញឡានគាត់ឈប់ភ្លឹងភ្លឹបភ្លឹបខ្ញុំច្រឡំប៉ាន់តឡានគាត់ជិះឡានម៉ាកអីទេឡានពណ៌សដូចឡានតុងសែដែរឡានពណ៌សគ្នាត្រង់ថាមួយខមមកមួយនឹងដាក់ស្អីទៅខុសគ្នាខមមកបាទពួកខ្ញុំអត់បានចាប់អរំបាទពណ៌សទេអរគុណណាស់បងហើយគេទៅពេលក្រោយវាចាប់បងទៅចាប់បងក្នុងវេលាម៉ោងម៉ោងម៉ាពេលកាត់ហេតចាប់នោះគឺម៉ោង3ម៉ោង3អញ្ចឹងមានន័យថាឡានសារ៉ែនប្រហែលគ្រឹះនេះមកខាងក្រោយហ្នឹងក្រោយហេតការពេលប្រហែលស្ទង15នាទី15នាទីអញ្ចឹងមានន័យថាឡានសារ៉ែនហ្នឹងមិនមកប្រចាំការនៅហ្នឹងទេគឺក្រោយពីបងជួបមួយអាដាមហេងមន្ទីរហើយបានឃើញឡានសារ៉ែនមកតាមក្រោយពេលចាប់ខ្ញុំហើយពេលដែលមានរឿងហើយតែ15នាទីបានតាក់ទងឡានសារ៉ែនមកដល់ហើយពេលចុះសួរគ្នាមួយខ្ញុំលោកហេងមន្ទីរអត់តាន់ពាក់អាវពេលអមទេនៅអាវយឺពេលអមឡើយបាទក្រោយពីកំឡុងមកឈរដៃធ្វើឆ្ងាងនេះគឺទៅបដល់តែក្រោយចាប់គ្រាកបងតែម្ដងអត់គ្រាកទេមុនជាបៃខ្នោះប៉ុន្តែបងប្អូនទាំងអស់នេះស្គាល់ខ្ញុំទាំងអស់បាទខ្ញុំថាឬអីទៅបៃខ្នោះខ្ញុំអត់ត្រូវការបៃខ្នោះខ្ញុំទេពេលដែលស្ថានភាពកំពុងចាប់បងហ្នឹងបងបានឆ្លើយបំភ្លឺទៅខាងអាដាមហេមន្ទីយ៉ាងម៉េចដែរពេលនោះគឺអូនហេមន្ទីសួរថាឯងជឿណាខ្ញុំនឹកឃើញថាចំអូនទីបដាមិនអញ្ចឹងសោះអត់អញ្ចឹងទេបងហៅខ្ញុំបងពេញមាត់ចុះម្ដងសួរឯងទេគលោគាត់មើលមិនឃើញគលោគាត់ច្រឡំអីទេដល់ទៅបញ្ជាខ្ញុំមកបញ្ជាខ្ញុំនោះមកខ្ញុំដោះឲ្យទៀតដោះបង្ហាញទៀតដំបូងគាត់ពាកម៉ាស់គលោពាកម៉ាស់គាត់មើលមិនស្គាល់បងឯងមើលមិនស្គាល់ពេលដោះហើយទៀតគាត់ប្រើពាកឯងម្ដងលេងឯងពាកឯងកាត់ធនមុនទៀតអូនយើងមុនខ្ញុំយល់ថាចុយចុះអូនមិនអញ្ចឹងនឹកឃើញយីខ្ញុំខុសអីបញ្ជាឲ្យឆែកខ្លួនខ្ញុំពាក់អាវតឹងមានអីលើកដៃទៅឲ្យឆៃទៅមានអីខ្ញុំអូនអូនស្គាល់អស់មានឆៃទៅខ្លួនសុំឆៃឡានខ្ញុំឲ្យឆៃឡានទៀតទៀតបេសកកម្មខ្ញុំឲ្យមើលទៀតឡានខ្ញុំមានតែអាវគួយនិងកាតគួយនិងបេសកកម្មហើយសភៅកិច្ចការងារចំការខ្ញុំតិចតួចឬការងារតាមដានធ្វើកិច្ចតំណែងតែនៅបងមកគោដៅហ្នឹងអត់មានបំណងមកដេកមកនេះពីព្រោះគោដៅបងមកឲ្យមកចំការទេមកធ្វើជាឯកលក្ខណៈឯកជននេះណាពាក្យដែលហៅថាកួយច្រឡប់មានការផ្លាស់ប្ដូរគ្នាបាទខ្ញុំមកចំការនេះគឺខ្ញុំមកសម្រាប់ជាអាឡាជីរបស់ខ្ញុំមើលចំការកម្មករខ្ញុំនោះហ្នឹងបាទពេលមកសម្រាប់ដោះដូរគ្នាមកកន្លែងហ្នឹងដងទឹកមកហ្នឹងដងទឹកគឺច្រឡប់បាទព្រោះច្រឡប់សាខាគឺដែនខេត្តបណ្ណាខ្ញុំមកប៉ណ្ណឹងបាទប៉ណ្ណាមានមហាជនលោកឆ្ងល់ចេះឬខ្លះក៏ថាកួយបងហ្នឹងប្រចាំខេត្តកោះកុងទេណាបាទហេតុអីបានកួយច្រឡប់ប្រចាំខេត្តកោះកុងមកឈរនៅគោដៅព្រមបន្ទល់កំពុងស្ពឺនិងកំពុងសោមបងអាចបកស្រាយបំភ្លឺទៅនឹងបន្តិចបានទេអរគុណណាស់ខ្ញុំប្រាប់ថាចំការខ្ញុំទីនោះដែរចំការគឺ20ឆ្នាំរយហើយជាចិញ្ចឹមជីវិតដូច្នេះខ្ញុំមិនអាចទៅឈរផ្លូវណាឲ្យខុសទេបើសិនទៅទូនទីខ្ញុំមានខ្ញុំទៅឈរកុំថាឡើយឡានលោកហេងមួយទីកាយ2កាយ3សិតគួយមានការខត់បាត់លើតាមបទបញ្ជាតែខ្ញុំមកនេះគឺមកសម្រាប់ចំការទេមិនមែនមកជាសម្រាប់ចំការទេមិនមែនមកក្នុងនាមបេសកកម្មគោដៅទេគោដៅទេអរគុណបងបាទបាទអញ្ចឹងមានន័យថាគោដៅរបស់បងនោះគឺនៅមានន័យចំការរបស់បងអ្នកកពតទេចំការនោះខាត់អីសំខាន់បងអ្នកសុកកំណាតសុកកំណាតខាត់កពតបាទបងសុកកំណាតខាត់ចកូតខែកពតប៉ុន្តែមានចំការនៅពេញនៅលើមកខេតខេតសិនុបាទបាទអញ្ចឹងមានន័យថាពេលដែលការងាររត់សំខាន់របស់បងដែលតាមមេកាយដាក់បញ្ជាឲ្យនៅខេត្តកោះកុងទេកោះកុងកោះកុងបាទនឹងយើងបែកចែកដាច់កម្លាំងមហាជននឹងគាត់យល់ច្រឡំគេចប់ការងាររបស់គាត់បាទពេលទៅនេះមកចំការបាទនៅពេលដែលបងចប់ការងារជីវិតឯកជនរបស់បងមួយប្រពន្ធកូនមួយអីហ្នឹងបងមកចំការឲ្យមកស្រុកកំណើត
បាទបាទអរគុណខ្ញុំសូមបញ្ជាក់កន្លែងនេះឲ្យច្បាស់ខ្ញុំមានការចាប់អារម្មណ៍ល្អហើយជាសំណួរល្អហេតុអីបាត់ថ្ងៃនេះខ្ញុំពាក់កាតគួយជារឿងបកគលខ្ញុំមានការសោកស្ដាយអង្គហេតុដែលកើតឡើងសូមបញ្ជាក់សារពលមេបានជ្រាបថាខ្ញុំតែងតែមានព័ត៌មានជាបឋមជូនទៅសាខាគួយកតកង1ជូនទៅអបាខេត1ខ្ញុំរងចាំ10ថ្ងៃទៅបាកោះអញ្ជើញខ្ញុំភ្លឺបើច្បាប់ខត់ខ្លួនមន្ត្រីគួយម្នាក់បាត់ត្រូវតែគេទេទៅអង្គភាពខ្ញុំចាប់បាត់ល្មើសក្រសួងការពារជាតិក៏ដោយខ្ញុំតែងទៅរមេគេថាក្នុងករណីប្រផាត់ចាប់ពីងខត់កាន់ជាបន្តសតយើងរត់ដល់ស្អែកទីទីទៀតបាត់ចុះហេតុអីបានសាខាបំភ្លឺថាខ្ញុំរឿងរបស់ខ្ញុំជារឿងបកលខ្ញុំទួស្គាល់ឬបកលប៉ុន្តែខ្ញុំសម្ដែងដោយសារខ្ញុំជាកូនរដ្ឋមន្ត្រីរដ្ឋវិធិបើខ្ញុំជាកូនរដ្ឋមន្ត្រីការពារជាតិវិញខ្ញុំអត់ពាក់ត្រង់ទៅសាខាខុសទេខ្ញុំត្រូវតែដឹងសារពីការពារជាតិនោះប្រយុទ្ធគ្នាបាត់ហើយអត់មានអត់ធ្មត់អត់ធ្មងនេះទេតែខ្ញុំជាកូនរដ្ឋមន្ត្រីរដ្ឋវិធិកូនចៅរដ្ឋមន្ត្រីរដ្ឋវិធិក្នុងនាមខ្ញុំផ្លាស់ប្ដូរគ្នាមកសម្ងាត់ដែលជាប្រចាំផ្ទាល់ខ្លួនធ្វើចំការអញ្ចឹងចែកដាច់បាល់នេះមិនមែនសាខាវិជាតបក្រាបបាត់របស់ណាមួយទេប៉ុន្តែខ្ញុំជាកូនចៅរបស់សាខាចែកម៉ោងគ្នាធ្វើការនឹងពេលវេលាធ្វើការគួយអត់មានថ្ងៃទឹកថ្ងៃសៅទេច្រឡប់ថ្ងៃបុណ្យក៏គ្មានដែរឲ្យតែចារណនទំនិញឆ្លងកាត់យើងតាមដានប្រពន្ធបាទបងខ្ញុំចង់សួរសំណួរដែលគោជាកូនដៅហើយចំចំណុចតែម្ដងណានៅពេលដែលបងធ្វើសន្និសិទសាព័ត៌មាននៅខេត្តកំពតនឹងក្រោយមកក៏មានប្រតិកម្មពីលោកខៀងវុតពៅហើយនឹងអ្នកនាងពិសីធ្វើការឆ្លើយបំភ្លឺតាក់ទងទៅនឹងពីព្រោះគាត់លោកខៀងវុតពៅនឹងគាត់ហាក់បីដូចជាដូចស្គាល់ជាមួយនឹងបងអៃរ៉ាប់អានជាបងជប៉ុនដែរបើតាមស្ដាប់សម្ដីគាត់ហ្នឹងណាគាត់ថាមិនចង់ធ្វើសន្និសិទកសែតទេហើយគាត់ថាគាត់នឹងស្រឡាញ់បងដូចបងសិតតែមនុស្សចានបាយមួយគ្នាធ្លាប់រាប់អានគ្នាហើយការធ្វើសន្និសិទកសែតថ្ងៃដែលធ្វើកន្លងមកហ្នឹងគាត់ក៏មិនចង់បានអីគាត់ថាគាត់ចង់បំភ្លឺទី1រឿងលុយ5000ដុល្លារដើម្បីកុំឲ្យប៉ះពាល់កិត្តិយសដល់ឯកឧត្តមមេបញ្ជាការហេងបន្ទីគាត់ក៏និយាយចឹងហើយកុំឲ្យប៉ះពាល់ដល់ឯកឧត្តមព្រះរាជាគាត់ថាលុយ5000ហ្នឹងឥឡូវយើងជួដល់លុយ5000គាត់ថាលុយ5000ហ្នឹងគាត់មិនបានទៀមទាពីបងទេជាការធ្នូដើម្បីបងដើម្បីឲ្យរត់ការគេហៅថារត់ការឬក៏អ្នករត់ការអ្នកគេហៅថាអ្នកជើងសារអញ្ចឹងទៅដើម្បីយកលុយ5000ដុល្លារពីបងហ្នឹងទៅសូកព្រះអញ្ញាតិចទៅទៅសូកព្រះរាទៅសូកលោកពេអឹមអៃដាំហេងមន្ទីតិចទៅដើម្បីឲ្យជួយដោះបងអាហ្នឹងដែលគាត់ធ្វើសន្និសិទកសែតអញ្ចឹងណាដែលគាត់ធ្វើសន្និសិទចំពោះអ្នកសារព័ត៌មានហ្នឹងថាតើលុយ5000ដុល្លារហ្នឹងដែលបងចោតប្រកាន់គាត់ហ្នឹងបងមានបានចោតប្រកាន់គាត់ទេថាលុយ5000ហ្នឹងបងបានសូកឲ្យគាត់ហ្នឹងយកលុយជាធ្នូតែឥឡូវនេះខ្ញុំឲ្យ5000ធ្វើម៉េចជួយរត់ការដើម្បីឲ្យយាយមកអៃដាំហេងមន្ទីហើយយាយជាមួយនឹងព្រះអញ្ញាដើម្បីឲ្យដោះលេខបងនៅក្រៅឃុំហើយរហូតទៅដល់គេថាលោកខៀងវុតពៅហ្នឹងគាត់ច្រានចោលថាគាត់មិនមែនពាក់ព័ន្ធជាមួយនឹងប្អូនធោះអៃដាំហេងមន្ទីនេះទេតែបងសាំងស៊ីនបងអាចបំភ្លឺអាចចំណុចក្តៅនឹងបន្តិចបានទេបងព្រោះអាលុយហ្នឹងធម្មតាខាងនោះគាត់ខ្លាចហើយអៃដាំគាត់ខ្លាចអៃដាំហេងមន្ទីដែរពីព្រោះអៃដាំហេងមន្ទីគាត់ជាមនុស្សស្អាតស្អំម្នាក់
គាត់ចឹងហ៎គាត់ជាមនុស្សស្អាតស្អំម្នាក់គាត់ក៏បកស្រាយចឹងថាគាត់អត់មិនដែលពាក់ព័ន្ធអាដាមហៃមន្ទីទេហើយគាត់មិនដែលស្គាល់អាដាមហៃមន្ទីទេគាត់មិនដែលទៅយកលុយ 5,000 ពីបងទៅឲ្យព្រះអាញាណាចឹងគាត់បកស្រាយចំណុចហ្នឹងតើបងមានបានឲ្យលុយហើយមានបាននិយាយអញ្ចឹងទេដែលមហាជនយល់ច្រឡំបាទសូមក្រុមជិញបងបកស្រាយដើម្បីឲ្យច្បាស់តិចបងអរគុណខ្ញុំទាំងពាក្យបណ្ដឹងទាំងការបំភ្លឺរបស់ថ្ងៃទី27នៅឯចំការរបស់ខ្ញុំខេត្តកំពតគ្មានពាក្យប៉ុនថាយកទៅសោកដោះលែងហេមទីដោយព្រះអញ្ញាដោយលោកហេមិនពៅអត់លោកអីខ្ញុំមិនពុលនិយាយទេគឺការបកស្រាយរបស់លោកគឺលោកហេតុអីបាត់លោកខ្លាចព្រះអញ្ញាខឹងហេតុអីខ្លាចហេមទីខឹងនេះបាទចំណុចហ្នឹងបងចំណុចហ្នឹងពីព្រោះគាត់ខ្លាចខ្ញុំសូមបញ្ជាក់ថាតើលោកយកលុយ 5,000 ទៅធ្វើអ្វីនៅពាក្យដែលខ្ញុំឲ្យបំភ្លឺតើខ្ញុំមិនតាមប្រដឹងណាឲ្យបំភ្លឺទាំងហេមន្ទីទាំងលោកហេមន្ទីទាំងលោកខៀវមពៅទាំងលោកមេឃុំទាំងពិសីទាំងតឆោខ្ញុំឲ្យបំភ្លឺពីរឿងហេតុកើតឡើងសំណុំរឿងជាកប់ជួនម៉ងតមួយមួយនោះឲ្យបំភ្លឺតារឿងអីដែលលោកឯងយកទៅផិតភ័យម៉េចខ្លាំងម្ល៉េះទៅឆ្លេះស្លាមម៉េចសួរលុយ 5,000 ទៅណាកាត់លុយរែងឆៃដីខ្ញុំមកឡាន 5,000 រៀលយកទៅណាធ្វើអីហើយមានតែលោកហើយមពុទេលោកខ្ញុំមពុទេតែដល់ខ្លួននោះពេលបាយក្រោយពីខ្ញុំចេញមកវិញហើយលោកមកអង្គុយជាមួយតង់ខ្សែមេឃុំលោកពៅបាយមកខ្ញុំទា 12,000 ទៅធ្វើអីទា 12,000 ទៅធ្វើអីខ្ញុំសួរតែរឿងអីខ្ញុំឈឺក្បាលណាស់ចាប់ខ្ញុំមិននោះកង្វល់រឿងនេះបំបាយសំណុំរឿងមកទៀមមកពីរឿងអីនឹងលោកតង់ខ្សែដល់ខ្លួនឯងលោកមេឃុំដល់ខ្លួនឯងនឹងលោកហ៊ីមពុទ្ធដល់ខ្លួនឯងដែលជាការពិតទា 12,000 ក្រោយមកទៅប្រាប់ប្តីពិសីថាទៅធ្វើ 5,000 យល់ធ្វើអីពីបាត់អីលុយនេះធ្វើអីតាមដល់លុយនឹងល្អិតនឹងឲ្យបានលោករហូតដល់ធ្វើសន្សំសែតបើលោកធ្វើបំភ្លឺមកមិនដាច់ធ្វើសន្សំសែតទៅស្លេបបាត់ហើយគ្រឿងនោះប្រាក់ 5,000 នោះដោះរឿងអីឲ្យទៅអីប៉ុន្តែខ្ញុំចង់សួរថាប្រាក់ 5,000 ដុល្លារនោះ 5,000 ឬក៏ 4,000 ខ្ញុំចង់សួរ 5,000 ឬបង 4,000 ណាបងដែលគាត់ឆៃបំភ្លឺខ្ញុំចង់សួរចង់ឲ្យបងឆ្លើយជាមិមត់ទៅមហាជនថាប្រាក់ 4,000 ឬក៏ 5,000 អរគុណណាស់ហើយចំណុចទី2ខ្ញុំសួរថាតើលុយ 4,000 និង 5,000 ហ្នឹងឲ្យមិនឲ្យជាលុយថ្លៃទិញដីថ្លៃទិញដីដើម្បីធ្វើផ្លូវរបឿនលឿនដែរឬទេឬក៏លុយហ្នឹងក្រោយឲ្យកាត់កងនៅពេលដែលបងគេចាប់ពេលអឹមចាប់ខ្លួនមកបងឆ្លើយបំភ្លឺចំណុចនឹងមហាជនបន្តិចប្រប្រៃណាស់ណល់ចិត្តលបឿនលឿន4,000ដុល្លារ5,000ដុល្លារគេមិនអាចធ្វើកើតទេហើយសួរថាលុយ4ក្ដោយ5ក្ដោយលោកឯងយកឲ្យពីណាប្រកបជាទៅលើអីបកគលណាបំភ្លឺបកស្ថាប័នអាមេរិកធ្វើការសារជិះទៅចុះលុយនឹងគឺយកទៅធ្វើអីដូចខ្ញុំបញ្ជាក់ថាបាយជាមួយខ្ញុំទៀម 12,000 ធ្លាក់ដល់ 5,000 ហើយលុយដែលឯងថា4,000ក៏ដល់ 5,000 ឯងជួយ1,000ទៀតជួយ1,000ទៀតជួយធ្វើអីឲ្យទៅណាសូមឆ្លើយចម្លើយដល់ខ្លួនសារព័ត៌មានចុះពួកអ្នកធ្វើសារព័ត៌មាននិយាយខ្លួនឯងហើយលុយនឹងក្នុងសំណុំរឿងនឹងមែនយល់ធ្វើអីចុះបើសិនជាលុយ4ឬក៏ 5,000 ហ្នឹងលោកឃៀងពពៅឬក៏ពិសីហ្នឹងប្រម៉ែប្រម៉ូតបានយកមកសងលោកវិញហើយតើលោកទម្លាក់ចោលក្នុងសំណុំរឿងនេះដែរឬយ៉ាងណាអរគុណណាស់ខ្ញុំសក់ទឹកភ្នែកដោយសារកតញ្ញុខ្ញុំអត់ត្រូវការប្រាក់
ាំង 4,000 ហើយក៏អត់ទៅពាក្យប្តឹងដើម្បីប្រាក់ដែរគឺដើម្បីកិត្តិយសតំកល់ទុកបន្តកូនដែលលោកខាងចាំងបានសួរមិញថាហេតុអីបានលោកឯងមានឈ្មោះគូសាំងស៊ីមសូមសម្រាប់លោកថាមានឈ្មោះទេខ្ញុំអត់ចង់និយាយឆ្ងាយទេដែនគូសាំងស៊ីមគឺតែចាំជាក្រុមខ្ញុំសូមបញ្ជាក់ច្បាស់នៅសារឈ្មោះទេតើលោកសម្រាប់ឈ្មោះទៀតចាលោកដុំថ្មឬយ៉ាងម៉េចសូមបញ្ជាក់កិត្តិយសខ្ញុំអត់ចង់បាន5000 4000សូមឲ្យបំភ្លឺបាទមិនដឹងទៅតាមសារពលមិនដឹងទៅតាមរដ្ឋបាលមិនមែនទៅកលាការទេខ្ញុំគិតគង់ចោលអរគុណបងប៉ុន្តែអ្វីដែលគាត់ធ្វើសំសិទ្ធកសែតអ្វីដែលលោកអ្វីដែលអ្នកនាងពិសីហើយនៅលោកខៀងវត្តពៅធ្វើសំសិទ្ធកសែតកាលពីប្រមាណថ្ងៃមុនហ្នឹងគាត់ធ្វើគឺគោលបំណងរបស់គាត់ទី1គាត់ដើម្បីកម្អល់គាត់ថាគាត់ហ្នឹងយកលុយ5000រៀលហ្នឹងទៅសូអៃដាមហេមន្តីវាប៉ះពាល់ដល់កិត្តិយសអៃដាមហេមន្តីហើយវាប៉ះពាល់ដល់អៃដាមប្រជាអញ្ញាអញ្ចឹងខ្ញុំចង់សួរបងថាតើលុយ5000ដុល្លារបងមានបានឲ្យទេហើយលុយ4000ឬ5000 4000ដុល្លារឬ5000ដុល្លារហើយលុយនឹងឲ្យនៅក្នុងថ្ងៃកើតហេតុគេចាប់ខ្លួនបងដែលទៅអឹមចាប់ខ្លួនបងទៅឃុំនឹងឬក៏លុយនឹងបងឯងឲ្យឲ្យមុននឹងទៀតជាលុយរ៉ូស៊ីទិញដៅដីទិញអីទិញគ្រូអីទេអានេះខ្ញុំចង់ឲ្យបងស្ដាយបងព្រឺទៅនឹងតិចសារបានដើមហេតុលុយចិនទៅពាក់ថ្លៃគ្រោះជាង50000ដុល្លារបានមាន50 20ដល់កន្លែងនេះតើប៉ុនប៉ងចង់បាន500000ដុល្លារឬមិនម៉េចដែលលុយនៅក្នុងនោះដីគ្រោះទាំងដីតិចដីតិចមាន800ឡាន800 1ឡានដីខ្ញុំមាន287ឡានហើយសំណុំរឿងហ្នឹងលុយហ្នឹងកើតឡើងនៅពេលតាំងពីថ្ងៃចាប់ប្លេះពយារហូតដល់ថ្ងៃដីហើយពេលយប់តោះស្រាយនឹងការខ្ញុំបំងអ្វីខ្ញុំអត់ដឹងទេការលោកប្រតិដៃលោកធ្វើកិច្ចការងារក្នុងហ្នឹងខ្ញុំមានឯកសារគ្រប់គ្រាន់នៅពេលចូលច្បាប់សូមបញ្ជាក់ថាបុគ្គលិកការខ្ញុំគ្នាអត់ចេះទេក្រុមបេឡាទៅសន្លប់ទាំងយប់មក9យប់ធ្វើអីដាក់លុយលើទឹកថតទាំងលង្ហោះមកទៀតមានរូបភាពទៀតតើលោកបំងអីសកម្មភាពទាំងអស់លោកថតទុកបំងអ្វីនៅថ្ងៃទី3ថ្ងៃទី3ថ្ងៃទី3ខែ5កើតហេតុនៅថ្ងៃទី24ខែ4អញ្ចឹងនៅរឿងហ្នឹងតាំងជាយកតាំងពីហ្នឹងមកលុយហ្នឹងតាំងពីមុនថ្ងៃ23នោះមុនកើតហេតុពាក់ព័ន្ធហ្នឹងពាក់ហ្នឹងអញ្ចឹងលុយនេះខ្ញុំមិនបានអនុញ្ញាតឲ្យអ្នកឯងយកទៅសូកពីណាដល់ណាទេលុយកាត់ទាំងស្រុងនៅក្នុងហ្នឹងក្រុមថ្លៃកាត់ថ្លៃដៅដីឬថ្លៃដៅខ្លាំដៅដៅកាត់ថ្លៃដៅដីឬថ្លៃគ្រោះថ្លៃដឹកថ្មគ្រោះថ្លៃដឹកដៅដីគ្រោះហ្នឹងវា1ឡាន5ដុល្លារបាទលក់1ឡាន10រៀលអាហ្នឹងគឺបញ្ជាក់ច្បាស់អញ្ចឹងមានថាកាត់លុយបងហ្នឹង4000ឬ5000នៅក្នុងហ្នឹងបើសិនតម្លៃ5 10ដុល្លារវាឡើង6000នោះតែបើនៅសល់ចុះកន្លែងមុនគេអីក៏ខ្លួនគេដែរព្រោះខ្ញុំទៀម5 10គេថាឡើងគេទុយពេកធ្វើដូចកាត់យកតម្ដប់ទៅតម្ដប់ស្លាក់នៅសល់4បើទៅ5 10ឡើង6000មកបាទខ្ញុំថា5ក្រោយ4ក្រោយសួរលុយទៅណាលោកឯងថាជួយ1000ទៀតជួយខ្ញុំតើអីធ្វើអីលុយទៅណាអបកតជាបើវារឿងការជិះគ្រោះសុំទោសខ្ញុំស្ងប់ទៅសុំកាត់បន្តិចខ្ញុំស្ដាប់ចុះស្ដាប់ឡើងទៅអាលុយហ្នឹងជាលុយដែលបងត្រូវបានទេបាទ4000ឬក៏5000ពីព្រោះបងឲ្យគេកាយរដៅដីហើយគ្រូ1ឡាន15ដុល្លារ15ដុល្លារអញ្ចឹងលុយនោះទៅបានរបងទេតែហេតុអ្វីលុយចេញទៅវិបលទៅវិញហើយលុយនេះចេញទៅណា
យកទៅគោលងងអ្វីអត់ទេភាគីខាងនោះដែលខ្ញុំស្ដាប់សំណួរច្បាស់ដែលខ្ញុំស្ដាប់ចម្លើយច្បាស់បងបាទបាទមានន័យថាលុយ4ដែលគាត់ធ្វើសន្និសិទខាងលោកខៀងវុតពៅនឹងគាត់ធ្វើសន្និខៀងវុតពៅនឹងកញ្ញាពិសេសនឹងដែលគាត់ធ្វើសន្និសិទកសែតនឹងគោលបំណងគាត់ទី1គឺមិនអោយខ្លាចប៉ះពាល់ដល់កិត្តិយសឯកឧត្តមហេងមន្តីនៃ PM ខេត្តព្រះសីហនុទី1ខ្លាចប៉ះពាល់កិត្តិយសដល់ឯកឧត្តមព្រះរាជអាជ្ញាដែលបងឬក៏មហាជនចោទថាយកលុយ5000ដុល្លារពីបងនឹងដើម្បីជាធ្នូនៃការរត់ឲ្យបងនៅក្រៅឃុំហើយគាត់បកស្រាយថាលុយនឹងមិនមែនលុយរត់ការទេឯកឧត្តមហេងមន្តីលោកមិនដឹងទេលោកឯកឧត្តមហេងមន្តីលោកអត់ដឹងសោះហើយឯកឧត្តមព្រះអញ្ញាក៏លោកអត់ដឹងដែរគាត់ថាលុយដែលបងឲ្យកាត់ដែលលុយ4000ដុល្លារគាត់ថា4000ដុល្លារ5000ដុល្លារហ្នឹងគាត់ថាលុយនឹងជាលុយដែលបងទិញគេហៅថាលុយថ្លៃដៅថ្លៃដីថ្លៃដែលថ្លៃគ្រោះថ្លៃអីដែលគាត់ម៉ៅបានពីគេហៅក្រុមហ៊ុនតំបន់គាត់ដែលគាត់ម៉ៅបានដែលធ្វើគេហៅថាផ្លូវរបឿនលឿនគាត់ម៉ៅបានតំបន់របស់គាត់ហ្នឹងលុយហ្នឹងគឺលុយសម្រាប់បងដែលបងឲ្យគាត់ហ្នឹងឲ្យជាលុយធ្នូទិញគ្រោះទិញអីពីគាត់ទេលុយ5000គាត់កាត់លុយ4000ហ្នឹងអាហ្នឹងបងបកស្រាយកន្លែងហ្នឹងតិចមើលបងរឿងអីដែលខ្ញុំមានដាល់ដៃលុកគ្រោះឲ្យនៅទិញគ្រោះតែឯងវិញយល់អត់មានទិញស្អីសំណួរនេះដល់អត់ត្រូវគាត់ទិញគ្រោះយកទៅលក់ឲ្យចិនទិញដៃខ្ញុំសោះរឿងអីដែលខ្ញុំទិញគ្រោះវិញអត់មានអត់ទៅធ្វើចឹងត្រូវតែលើខ្ញុំតម្កល់ឡានដែលមាន1000ឡានជាងហ្នឹងប្រគុណ5 10រៀលមកឲ្យខ្ញុំហើយកាត់លុយខ្ញុំទៅធ្វើអីចង់ណៃថាជួយ1000ទៀតយកធ្វើអីតែគេបានកាត់ទេបើបាត់ទាំងអស់ហើយហ្នឹងកាត់មិនអូបានកាត់ចឹងកាត់លុយបាត់ទាំងអស់លុយទៅ16000ទាំងអស់នោះគ្មានបាននៅលើដៃទេបានតែបុគ្គលិកខ្ញុំ170រៀលទៅហើយនឹងបែងចែកយ៉ាងច្បាស់ទៅធ្វើទំនប់2500ទៅធ្វើឲ្យពិសីនោះ3000ក្រៅពីនឹងលោកពូយកធ្វើអីអញ្ចឹងបងចុងក្រោយបងចង់សួរខាងនោះឲ្យបំភ្លឺថាតើលុយបង12000បូកជាមួយនឹង5000នោះយកទៅណាខ្ញុំក៏សួរចុងក្រោយណាអត់វាឆ្ងាយព្រោះកដិតជាមានអស់ហើយសើមកិច្ចមានអស់ហើយផោះតាំងមានអស់ហើយសួរថាអាចចម្លើយខ្លួនថា4000នោះយកឲ្យពីណាជាពិតគាត់បាទប៉ណ្ណក៏បងស្រាយការពៀលោកដេញមានសិទ្ធិការពៀថាតុការពៀដេញខ្លាច់លោកហេងមន្តីខឹងប្រជាខឹងរឿងអីលោកភ័យម៉េចភ័យរឿងអីបើអ្នកបោះសិទ្ធិសម្បត្តិយមកឲ្យភ័យរឿងអីកុំភ័យម៉ោងនេះកាលពីមុនបងប្អូនបងម្ដាយបងប្អូនណាម៉ោងនេះគឺឈានចូលដល់ក្នុងច្បាប់សូមឲ្យស្ថាប័នមានសមាជិកស្រាវជ្រាវបើខ្ញុំក្នុងនាមខ្ញុំពុទ្ធសាសនាខ្ញុំហៅប្រពន្ធមកនេះមើលហាយតាអូនជីវិតបងណាមានប៉ុណ្ណឹងទុកជូនអូនដោយស្មោះត្រង់ចំពោះជាតិមាតុភូមិបងដើរចូលក្នុងផ្លូវច្បាប់នៅពេលខាងមុខដែលស្ថាប័នរកឃើញខ្ញុំអត់ខ្លាចប្រជុំទេភាពយុត្តិធម៌ហើយខ្ញុំអត់មានប្តឹងទាមទារយកជាលុយជាប្រាក់ទេសុំតែកិត្តិយសវិញទៅប៉ុណ្ណោះបើប្អូនស្មោះសរអូនទៅធ្វើបាយការរបស់ខ្លួនដែលខ្ញុំសំឡងពលក្នុងថាបានមិនបាច់ទៅធ្វើវល់សង្គមយ៉ាងទេមិនអោយក៏សួងការពារជាតិក៏សួររៃវត្ថុដែលធ្លាប់សហការគ្នាចាប់ដៃគ្នាប្រមូលពន្ធថ្ងៃណាក៏យក PM ទៅជាមួយថ្ងៃណាយកលីទៅមួយចុះហេតុអីទៅមកចាប់ខ្ញុំដែលខ្ញុំស្គាល់គួយហើយនោះលោកត្រូវគិតទៅនឹងមួយលោកវិញថាបានខ្ញុំអត់តំតវ៉ាទេតែខ្ញុំបុគ្គលសិទ្ធិជាតិជាមន្ត្រីគួយឯណាទៅច្បាប់គួយឯណាទៅច្បាប់គោលយុទ្ធរឯណាទៅច្បាប់លក្ខណ្ឌកសិទ្ធិវិលឯណាសិទ្ធិប្រត់ពេលនេះខ្ញុំចឹងថ្ងៃក្រោយមន្ត្រីឯកការយ៉ាងម៉េចលោកអនុវត្តនគរបាលយុធជាមួយប្រជាជនឲ្យបានមកចត់
មិនមែនចេះតែប្រើប្រាស់ថ្ងៃក្រោយគេបូនទៅចៃដាក់លើចានអាលោប្រញ្ញាចាប់អ្នកឯងគុកអយុធធម៌សម្រាប់ជារឿងដល់ណានេះខ្ញុំសរបញ្ជាក់ថាខ្ញុំបំភ្លឺនេះអត់ប៉ះប៉ោលអ្វីទាំងអស់ខ្ញុំបានគ្រប់ទាំងមហាអំណាចទាំងអស់ដែលមាន4នោះលើប្រជាជាតិកម្ពុជាទី1នីតិបញ្ញត្តិទី2ប្រតិបត្តិទី3តុលាការទី4ខ្ញុំជាពះអ្នកសារព័ត៌មានដែលជាអំណាចនយោសម្រាប់រកយុត្តិធម៌សច្ចៈសិទ្ធិសេរីភាពរបស់សារព័ត៌មានខ្ញុំអត់មានអនុញ្ញាតឲ្យមិនឲ្យឡាយឬឡាយទេពេលដើម្បីខ្ញុំនិយាយសូមស្ដាប់ពិតកុំឲ្យធ្វើអីយកពាក្យរបស់ខ្ញុំទៅកន្លែងជារឿងផ្សេងព្រោះខ្ញុំដំណើរមកដល់នេះប្រជាជនកម្ពុជាដែលមកដល់មកនេះមិនមែនធម្មតាទេសម្ដេចយកយុវិនដូខ្ញុំក៏យកជាកោសិកាមួយរួមចំណែកសន្តិភាពដែរខ្ញុំសូមបញ្ជាក់ចឹងបាទអញ្ចឹងមានន័យថាមហាជនពីព្រោះគាត់បានបកស្រាយគាត់ថាលុយ5លុយ5000ដុល្លារហ្នឹងគឺថ្លៃរស៊ីដីអីចឹងទៅថៃលុយនឹងហើយបងមានបានប្រាប់គាត់ថាកាត់លុយអញ5000ទៅដើម្បីឲ្យជួយបងមានបាននិយាយថាណាកាត់ណាខៀងវុតពៅកញ្ញាពិសេសកាត់លុយបង5000ទៅហើយយកទៅឲ្យអៃដាមហេងមន្ទីរទៅដើម្បីជួយបងដោះបងឲ្យចេញវិញបងមានបាននិយាយពាក្យនឹងទៅកាន់គាត់ទេអូនណាបងច្បាស់តែហើយណាបងយល់អំពីច្បាប់ណាបាទបងបងអត់រួមចំណាយជាមួយជនកិត្តអកតេខុបខិតយកវុគ្គជាជីវៈគៀបសង្កត់ប្រើប្រាស់ដោយខុសការរៀបចំដោះទឹកមិនទឹកក៏កញ្ចក់លាងខ្លួនអនុសាសន៍អភិក្រមរបស់រដ្ឋាភិបាលទេដល់គិតឡើងវិញបកលណាធ្វើបកលទទួលខុសត្រូវបាទបកលណាទទួលបកទទួលក្បាច់ភ័យបាច់ខ្លាចឯងបើចិត្តជាខ្លួនប្រុសខ្ញុំពីមុនសំឡេងពោលថាឲ្យបំភ្លឺតារដ្ឋបាលបាទហើយខ្ញុំមកនេះខ្ញុំជិះរកខ្លួនខ្ញុំអត់មានដាក់ពាក្យបណ្ដឹងទេបងប្អូនមិនសង្កត់សូមស្វាគមន៍ដាក់ចុះពាក្យបណ្ដឹងខ្ញុំបានមកប្រពន្ធមកហើយថាបងផ្ដាំហើយអូនបើបងរងយកយុទ្ធធម៌មិនឃើញបងសង្កត់លាមានហើយវិរភូមិលាហើយបាទអ្វីដាក់បងតែមានអ្នកខមមិនគេស្គាល់បងច្រើនបងថាជាមន្ត្រីល្អហើយអ្នកភូមិផងល្បងបងហ្នឹងក៏គេខមមិនថាបងក៏ជាមនុស្សស្មោះត្រង់មួយហើយអញ្ចឹងខ្ញុំចង់សួរថាក្រោយពីបងបានឃើញលោកខៀងវុតពៅនិងអ្នកនាងពិសីធ្វើសន្និសិទសារព័ត៌មានតើអារម្មណ៍បងស្ងប់ចិត្តហើយឬនៅឬក៏បងចង់មានអ្វីបំភ្លឺជូនមហាជនដើម្បីភាពស្អាតស្អំរបស់បងអរគុណណាស់ដែលខ្ញុំបញ្ជាក់ថាមុននឹងខ្ញុំបំភ្លឺថ្ងៃទី24 27កន្លងមកនេះតាមសារព័ត៌មានខ្ញុំបានដុតធូបមកបាច់មុខចំណាក់ព្រះបរមនគរព្រះអាយកាបរាយកោនៅទីនោះខ្ញុំផ្ដាំប្រពន្ធកូនថាបើខ្ញុំស្លាប់ទៅបើគ្រឹះក្តីនេះដោយអយុត្តិធម៌ឬយុត្តិធម៌មិនដឹងទេខ្ញុំស្លាប់សូមយកឆ្អឹងខ្ញុំប្រកបនៅក្រោយសមិទ្ធផលដែលខ្ញុំយកបានក្រោមមូលបរិយាកម្មជានេះនៅលើសវណ្ណភូមិនេះដែលខ្ញុំកើតកំណត់ក្នុងកម្មជានេះឲ្យតាផងកូនសូមបញ្ជាក់ថាអូនធ្វើសារព័ត៌មាននេះអូនខុសទាំងស្រុងអូនរញខ្លួនឯងកាន់តែជុលដំហើយសូមបញ្ជាក់ទៅវិញប្រហែលឆ្លើយខុសការពិតអូនកាន់សាសនាពុទ្ធសាសនាស្បត់យីមកអូនបានគិតដឹងខ្លួនឯងថាភ្នំមានរលែងដល់សាសនាអូនអង្គុយគិតទាំងពីរតក្នុងនាមបរិធានជាមន្ត្រីមួយរឿងអីទៅធ្វើជីវកម្មអានឹងគឺបោះពួរនឹងក៏បោះហេតុនិយាយទេ
កុំលុះដៃគេប៉ុន្តែក្នុងនាមបងអត់ចង់ប៉ះបងប្អូនទេតែប្អូនធ្វើសារព័ត៌មាននេះហាក់បីដូចឲ្យខ្ញុំថាខ្ញុំនេះធ្វើឲ្យស្ថាប័នមើលមុខខ្ញុំមិនតង់អយុត្តិធម៌ប្រាប់ខ្ញុំអត់ជីវិតខ្ញុំខ្ញុំអត់នេះមកខ្ញុំបានមកភ្លឺកណ្ដាលនេះគឺចំណុចខ្ញុំលើកគ្រប់ដែលត្រារបស់រីវុទ្ធហັດលើទីទេខ្ញុំស្ដាយណាស់បាទស្ដាយត្រាណាស់ប៉ុន្តែដោយសារមហាជនវាច្រើនពេកជាការតន្ត្រមួយណាមុននឹងបានធ្វើគួរតែមើលថ្ងៃខែខ្ញុំចុះស្ងគេតែយុទ្ធតោះចុះណាមុននឹងយើងប្រាក់5000តើការអំភ្លឺខ្ញុំត្រូវអត់នឹងពាក្យម្ដងមានអត់សួរខ្ញុំអត់មុននឹងប្រើពាក្យបកលខ្ញុំមានទោសដល់ក្រុមសិលធម៌នោះណាតម្លៃខ្ញុំទៅបំរើជួយជាតិនេះដែលលោកថាលោកក៏មានសកម្មភាពចាប់ឡានការបាត់ល្មើសនៅកងវាសនុមួយហ្នឹងពូនេះកំពុងសោមតាំងពីសម្ដេចនំនិស្សិតមហាវិទ្យាល័យអសរសាស្ត្រទៅលេងសមុទ្រលះបានរួមចំណែកនៅខោវាសនុយ៉ាងម៉េចខ្លះសារជាតតទៀតហ្នឹងហេតុអីមកខ្ញុំលើកអៃដាមបងសរ៉ាត់អៃដាមយុនមីនរហូតដល់អៃដាមគួយមកកលៈទេសៈមួយមរៈសមួយនឹងការអភិវឌ្ឍខាងព្រះសនុមិនមានតអូនទេតែសុំរឿងយុទ្ធធរខ្ញុំខុសឃើញខុសហើយខ្ញុំអត់ថាអីទេពេលអឹមពីស្រីទាំងអស់30ឆ្នាំហើយតាំងពីសម័យអេដាមគៀងសវិតរហូតដល់អឹមសាវខាឆាក់ការល្អណាស់មួយគួយតែអូនលើកមិញមួយប្រពន្ធមួយការពារសំសក់ប៉ុន្តែមិនស្រីអំណាចជានគរបាលយុទ្ធធរទេតោប្រេញាលោកអនុវត្តវិធីវិញនឹងខ្ញុំអត់ទុកឲ្យផ្លឹកដាប់មើលហើយមានតែការសើមគេទេមកនឹងថ្ងៃហ្នឹងនរណាខ្លះទេនរណាសូមសំរិទ្ធឡើងវិញបើការសើមគេឡើងវិញខ្ញុំទេនរណាអ្នកទេនរណាខ្លះមានតែផ្លូវការសើមគេស្ថាប័នមានសមត្ថកិច្ចទេព្រោះសន្តិសុខជាតិមានលក្ខណៈគ្រប់គ្រាន់ខ្ញុំខុសខ្ញុំទួលលោកខុសលោកទួលនេះខ្ញុំសូមបកស្រាយជូនអ្នកសារព័ត៌មានជិបសូមអរគុណបងឥឡូវខ្ញុំតាមដានស្ដាប់ទៅការបំភ្លឺរបស់បងដូចជាមាន3ចំណុចទៅបងអស់ហើយក្នុងការបំភ្លឺរបស់គឺចប់ហើយឬក៏នៅមួយគុណចំណុចទៀតដែលចម្លើយមួយថាលោកហេងមន្តីជាមួយនឹងលោកធៀងពពោជាបងធោបអូនធោមិនមែនខ្ញុំប្រើពាក្យហ្នឹងទេលោកហេងបន្តូដែលថាម្ដាយបកលោកហេងមន្តីអើជិះបងបងជាបាយមិនដៃធោះបងឬបងត្រូវស្ដាប់សំនួរខ្ញុំសិនបងណាអឺលុយតេតូនខ្ញុំគ្រាន់តែជាអ្នកសួរសំនួរបងទេអរគុណអរគុណហើយនៅខាងគេហតុពលរបស់ S SK ហ្នឹងក៏បានផ្សាយដែរក៏បានផ្សាយឲ្យលោកហេងលោកខៀងវុតពៅហ្នឹងក៏លោកបានបកស្រាយដែរដោយមានអ្នកសារព័ត៌មាននេះអង្គុយជានេះស្ដាប់គឺលោក SOK បងអាចទៅចុចមើលធ្វើសេរីការព័ត៌មានខ្លួនឯងឡើងវិញនៅណាបាទបាទខ្ញុំយកសំណួរនោះមកសួរមានមហាមានអ្នកកសែតបានផ្សាយហ្នឹងនៅអង្គុយ live សន្សកសែតគាត់ផ្សាយថាលោកខៀងវត្តពៅហ្នឹងដោយគេប្រភពចោទថាគាត់ហ្នឹងជាប្អូនធររបស់លោកហេងមន្តីដែលរត់ការហ្នឹងយកលុយពីបង5000ហ្នឹងដើម្បីទៅឲ្យប្រញ្ញានឹងលោកហេងមន្តីដើម្បីដោះលែងបងនេះជាសំណួរដែលខ្ញុំសួរទេណាបងមែនអរគុណមែនខ្ញុំចោតប្រកាន់ទេណាបងណាអរគុណអរគុណហើយខាងនោះមានបានផ្សាយទេបងមើលចាក់មើលឡើងវិញផ្សាយមានបានផ្សាយទេប
តបផ្សាយនេះវីដេអូវីដេអូបាទខ្ញុំមិនបានចោតបងទេណាបងមិនមែនបានចោតបងប៉ុន្តែខាងនេះនិយាយទេបងធ្វើសំសាខ្សែតហើយប៉ុន្តែអត់មានពាក្យប៉ុនបងប៉ុន្តែពាក្យប៉ុននឹងលោកខៀងវុនពៅនោះហើយលោកបានខំធ្វើសំសាខ្សែតដើម្បីបកស្រាយបំភ្លឺថាលោកអត់ដែលបានជួបអេដាមហេងមន្តីទេហើយក៏មិនបានស្គាល់គ្នាមិនបានបានទេទូរស័ព្ទទេដើម្បីលៀងកិត្តិយសគាត់ដើម្បីមិនមែនលៀងទេដើម្បីបងស្រីដើម្បីកុំឲ្យអេដាមហេងមន្តីនឹងវាខូចឈ្មោះគាត់ថាអេដាមហេងមន្តីទៅយល់លុយគាត់ឯណា 4-5,000 ណាព្រះរាជអាជ្ញាណាវាខូចកិត្តិយសអេដាមមន្ត្រីចឹងបងតែខ្ញុំមិនបានចោទបងទេណាប៉ុន្តែខាងនេះអ្នកផ្សាយហើយខ្ញុំលើកជាសំណួរហើយខាងនោះក៏បកស្រាយសំណួរនឹងដែរអរគុណណាស់បាទអរគុណណាស់កន្លែងនេះគឺជាកន្លែងមួយដែលខ្ញុំលៀងឲ្យស្អាតតុលាការក្តីការប្រើប្រាស់សន្តានុសិទ្ធជាមន្ត្រីនគរបាលយុត្តិធម៌មុននឹងដាក់ពាក្យបណ្ដឹងគេមួយមើលច្បាប់សារព័ត៌មានផងព័ត៌មានណាផ្សាយខុសលោកមានសិទ្ធិបណ្ដឹងរយៈពេលប៉ុន្មានគឺច្បាប់សារព័ត៌មានអត់មានមកប្រឡងខ្ញុំបានទេហើយខ្ញុំអត់បន្ទោសអ្នកខុសថាទេព្រោះខ្ញុំមិនបានបំភ្លឺទៅតាមអ្វីដែលមានឯកសារខ្ញុំគ្រប់គ្រាន់គាត់ណាបើគ្រប់ឃើញសារព័ត៌មានផ្សាយឬហេតុអីមកបណ្ដឹងខ្សឹបសងស៊ីវាអត់ត្រូវព្រោះសារព័ត៌មានគឺវិជ្ជាជីវៈរបស់គេខ្ញុំមិនដឹងផ្សាយមិនខ្ញុំអត់ទៅតាមដានទេដូចថ្ងៃនេះចឹងបានខ្ញុំការពារថាសំឡេងខ្ញុំសូមយកទៅធ្វើមិនកុំឲ្យប៉ះពាល់សង្គមហើយបរិយាកាសសង្គមកត្តយុះចេះទៅចេះមកបដុំមករឿងពលសង្គមនោះទៅជារឿងបដងមួយអាចកចង់ស៊ីជាមកចង់ទៅធ្វើក្បាប់គ្នាអានឹងឲ្យគិតអត់មែនតែនមុននឹងសន្តានសិទ្ធបដងនៅមួយមួយសួរថាតើសម្លេងមកពីណាពិតប្រកបអត់បានមើលនេះណោដាក់ពាក្យបដងនឹងបានមើលណោបានមើលសារដល់ខ្ញុំមួយម៉ោងជាងណោដូច្នេះព័ត៌មានចោះព័ត៌មាន VA ឬអាស៊ីសេរីដាក់ដល់មកចាប់ខ្ញុំដែរគឺខាងក្រៅខ្ញុំអត់បានបើកខ្សែផងទេផងខុសអត់ទៅគិតត្រង់នឹងមួយផ្លោះណាប់អត់មានចិត្តទៅនឹកផ្ដុំរឿងហើយនេះភ័យនេះឆ្លើយខ្លាទៅស្រ័យទាំងខុសការពារប្រវេញ្ញាការពារហើយបន្តីសួរថារឿងនឹងវាមិនអាចចឹងវិញបែបនោះក្រុមឡានប៉ណ្ដឹងដឹងអីបើធ្វើជាមនុស្សក្នុងសង្គមយុត្តិធម៌កុំខ្លាចពីប៉ណ្ដឹងក្នុងនាមខ្ញុំចេញមុខនេះខ្ញុំអត់ខ្លាចការស្លាប់ទេខ្ញុំផ្ដាំកូនហើយហើយខ្ញុំយកយុត្តិធម៌នេះខ្ញុំអត់ពឹងពឹងអីទេទឹកនេះលើកដៃកូនតកូនណាបាទរឿងអីត្រូវខ្លាចច្បាប់ព្រោះនេះត្រូវខ្លាចច្បាប់បងបងបងជាកូនយ៉ាឡាក់មួយប៉ុណ្ណានេះដែរគាត់និយាយពីរឿងស្លាប់បងនិយាយពីរឿងច្បាប់យុតិធម៌ពិតជាមានបងគឺជាមន្ត្រីច្បាប់អនុវត្តច្បាប់មួយបើស្លាប់ដោយយុតិធម៌កុំខ្លាចរឿងច្បាប់បងកុំខ្លាចរឿងស្លាប់ដោយយុតិធម៌ខ្លាចខ្លាចតែបើស្លាប់ដោយរបៀបនេះនេះនេះប្រការនេះដែលខ្ញុំកំពុងសង្ស័យខ្ញុំខ្លាចផុតចាំទុកបើស្លាប់ដោយភាពយុត្តិធម៌ខ្ញុំមិនខ្លាចស្លាប់តែបើស្លាប់ដោយការកលាយការពិតបន្សំបង្កធ្វើឲ្យអ្នកខុសជាត្រូវសុំឲ្យតុលាការគិតពីរឿងខុសត្រូវសិនហើយតែបានជាយ៉ាងរឿងអីទៅបើនឹងតាមតោះទៅខ្លាចអីទៅលោកហេងបន្ទីឬខ្លាចអីទៅរាជញាត្រូវតែខ្លួនឯងឈប់មកថារឿងនេះបើលុយអញឲ្យអកលណាតោះញ៉ែមកឲ្យពាក្យបំភ្លឺតើខ្ញុំមានប្រដឹងណាឬមកលុយឲ្យធៀមដាក់ដាក់ដឹងមុនបាទភ័យម្លេះបន្តែយ៉ាងដែលខ្ញុំឃើញគាត់បំភ្លឺគាត់អត់មានគាត់ក៏ដែលខ្ញុំមើលស្ដាប់គាត់បំភ្លឺខ្ញុំស្ដាប់ខ្ញុំចាំបានណាណាគាត់ក៏ថាសូមគោរពណាបងគាត់និយាយហ៎គាត់ថាសូមគោរពបងឯងហ្នឹងណាសូមគោរពបងសាងស៊ីនសូមគោរពកញ្ញាអ្នកនាងវិស័យហ្នឹងក៏គោរពបងដូចគ្នាអញ្ចឹងបន្តែគាត់ចង់បំភ្លឺនេះដើម្បីកុំឲ្យតែមហាជននឹង
រោងការចោតប្រកាន់ដែលលោកខៀងវុតពៅហ្នឹងថាគាត់បានទទួលលុយ 5,000 ហ្នឹងយកទៅសូអាដាមហេងមន្ទីឬប្រញ្ញាដើម្បីដោះលែងបងអញ្ចឹងណាប៉ុន្តែគាត់បានបំភ្លឺហើយហើយគាត់មិនចង់វិញឆ្ងាយទេគាត់គាត់បំភ្លឺថាលុយ 4,000 និង 5,000 ហ្នឹងគ្រាន់តែលុយរឿងខាងសាច់គ្រោះឬលុយខាងរ៉ូស៊ីដៅគ្រោះដៅអីដីទេនឹងប៉ុណ្្នឹងណាលោកអ្នកសាព័ត៌មានអរគ្នាតែប៉ុណ្្នឹងទេដែលគាត់បកស្រាយហើយគាត់តាមខ្ញុំមើលទៅគាត់គ្មានបំណងប្តឹងបងទេគាត់នៅតែគោរពបងតាមខ្ញុំមើលដែលគាត់បកស្រាយតែគាត់អត់មានប្តឹងទេអរគុណណាខ្ញុំប្រាប់ថាខ្ញុំជាបងឬសូខ្ញុំក៏បានតាមដានដែរតែបងមិនបានលឺគាត់ទេអញ្ចឹងឯងគាត់មានបានគាត់ឮដល់ខ្ញុំនិយាយអញ្ចឹងឯងខ្ញុំបានស្ដាប់ពួកមែនហ្នឹងណាបាទតែខ្ញុំមកបដិសេធមិនអាចទៅយកបានបាទក្នុងនាមប្អូនត្រឹមត្រូវប្អូនកុំខ្លឹងអីទៅខ្លាចប្រញ្ញាឬអីខ្លាចអូនហិនទីឬអូនមានអីមួយនៅអត្តមកក្នុងហ្នឹងពេលដែលលោកហិនទីចាប់បងអូនបានបាញ់ឆាតមួយថាបងកុំទេទៅក្រៅមានការតំណងគ្នាក្នុងហ្នឹងផ្សាយអីរឿងអីលោកមេឃុំលោកតង់សែនលោកហេមពូនឹងធ្វើសកម្មភាពម្លេះខ្ញុំមិនតោអីបានខ្ញុំសារជឿថាឲ្យភ្លឺមកខ្ញុំអត់យកទោសទេខ្ញុំអ្នកជាប់ខ្ញុំជាប់ចោតតែបើលោកឯងទៅខ្លាចប្រេងញ៉ាស្ដាប់តែលោកឯងរឿងអីមានអីខុសកុំខ្លាចខុសបងអូនចុះសុំសួរទៅបងតិចតើ5,000 ហ្នឹងតើមានប័ណ្ណតម្លៃ 5,000 ហ្នឹងទេតើ 5,000 ហ្នឹងនៅទីណាសប្ដងថ្ងៃហ្នឹងរឿង 5,000 ទៅទីណាទីណានោះគឺលោកពៅលោកតុងសែលោកមេឃុំលោកពិសិដ្ឋអ្នកផ្សាយនឹងដឹងហើយដឹងបានខ្ញុំកំពុងតែដាក់ទៅស្ថាប័នមានសមត្ថកិច្ចធ្វើការសារជ្រាវសង្កេតបំពេញកតាបកិច្ចជាភាពយុត្តិធម៌ក្នុងនាមខ្ញុំមន្ត្រីក្របឈរដើម្បីការពារកិត្តិយសគួយរដ្ឋកកម្ពុជានេះខ្ញុំមន្ត្រីគួយហើយក៏ក្នុងនាមខ្ញុំជាបុគ្គលបរិបទម្នាក់មានសិទ្ធិស្វែងរកយុត្តិធម៌តាមរូបភាពណាដែលធ្វើទៅបានខ្ញុំសូមមួយសំណួរបងបងប្អូនខ្ញុំសូមបញ្ជាក់ឈ្មោះខ្ញុំមកច្បាស់មុនខ្ញុំសួរខ្ញុំឈ្មោះចន្ទសមុទ្រខ្ញុំជាចាងវាងសាស្ត្រាយរបស់ខ្មែរខូវូធីវីអស់ខ្ញុំអាបយ៉ងហាងហើយនឹងជានិពន្ធនាយករបស់ខ្មែរខូវូធីវីសូមសួរបញ្ជាក់បងថាបើតាមដែលការខ្ញុំស្ដាប់ទៅហាក់ដូចជារឿងនឹងមានការរៀបចំអញ្ចឹងហើយបងបានលើកនៅក្នុងវីដេអូឃ្លីបមុននោះថាសូមឲ្យអគ្គនាយកដ្ឋានគយបើកការស៊ើបអង្កេតចំពោះក្រុមហ៊ុនលោកហេងមន្ទីរអញ្ចឹងកន្លងមកខ្ញុំចង់ជម្រាបសួរបងថាបងធ្លាប់មានធ្វើការខាងផ្នែកខត់ចាប់ទំនិញចាក់ទៅជាមួយនឹងក្រុមហ៊ុនលោកហេងមន្ទីរដែរទេនេះទី1ទី2បងក៏បានលើកឡើងថាធ្លាប់មានការប៉ះទង្គិចគ្នាក្នុងពេលដែលគេធ្វើល្បឿនលឿនលោកលើកលើកកាត់ដីរបស់បងអញ្ចឹងសារបានពីរទៀតបងបានយល់នឹងមានកិច្ចការអេផ្សេងទៀតដែលធ្លាប់បងមានទំនាស់អីតិចជួយជាមួយមួយលោកហេមទីដែរឬក៏យ៉ាងណាឥឡូវខ្ញុំជួយខ្លួនណាបងហើយបងពេលតែគេខត់ខ្លួនបងនោះបងមិនបានគិតថាជាការរៀបចំរបស់គេទេបាទសូមអរគុណអរគុណណាខ្ញុំប្រាប់ថាខ្ញុំសន្តិភាព20ឆ្នាំមកទីនោះតែអកសល2ឆ្នាំនេះដែលកើតឡើងចំពោះខ្ញុំហើយខ្ញុំធ្វើការសំណុំពរឲ្យបើកការស៊ើបអង្កេតទាំងរូបខ្ញុំទាំងសម័យខ្លួនពាក់ព័ន្ធទាំងអស់ព្រោះអីខ្ញុំជាមន្ត្រី6,000ឯអាដាមហេមន្ទីជាមន្ត្រីសន្តិសុខប្រចាំខេត្តព្រះសីហនុបើមានការពាក់ព័ន្ធការរកស៊ីដើម្បីជាប្រព័ន្ធ
មកក្រាបខ្ញុំអុយមួយហើយដើម្បីមកការគប់ខិតទៅទៀតសូមឲ្យបើការសង្កេតចៅជាតតទៀតចុះតែនឹងបើសិនឬបកលក្នុងនាមខ្ញុំជាមន្ត្រីគួយនៅទីនោះបកលសាប់ចុះតើតើមានខុសអីខ្លះខ្ញុំមានខុសអត់ទៅពីរបស់ទីលោកទីមានខុសអត់បាត់ទៅផ្សេងៗអត់ទេចៅជាចុះណាពុះបាបទី2បញ្ហាដែលសួរថាកន្លងមកនោះមានប៉ះកិច្ចឬប្រលបឿនមានមែនខ្ញុំសោកស្ដាយម្ចាស់ដីដែលមានប្លង់ឲ្យស្រេចបន្តដឹងអីផងមានមេ PM មេប៉ូលីសមានអីចូលមកពេញទាំងប្រុងប្រិតចៃដងខ្ញុំមានអាដ្រូនហោះធ្វើផែនទីហ្នឹងឃើញសកម្មភាពទាំងអស់រត់ចេញទាំងអស់បោកគ្រឿងចាក់ចេញអស់ខ្ញុំសួរថាធ្វើដល់ខ្ញុំថាអេដាមអលប្អូនខ្ញុំសោកស្ដាយណាមុនឲ្យប្អូនមកកាន់សវាយសុកឆ្លងកាត់រដ្ឋបាលភូមិនេះវៃផ្លោវៃតាតកដាស់មួយឲ្យបុកកលឹកមើលក្មៃមើលកាន់មកខ្ញុំគ្រប់ដែរមិនចាប់អាយកកម្លាំងមកទេពួកអ្នកចាស់ទុំយកច្បាប់ណាធ្វើម៉េចធ្វើម៉េចនោះធ្វើចឹងដើម្បីអីប្រជាជនខ្លាចតែខ្ញុំអត់ខ្លាចទេចឹងចឹងណាខ្ញុំចែកហើយខ្ញុំនិយាយរឿងច្បាប់យ៉ាងណាមិញរឿងខ្ញុំនេះដែលសួរសំណួរមិញខ្ញុំបញ្ជាក់ថារឿងការតំណោះជាមួយហេមទីខ្ញុំអត់មានទេប៉ុន្តែសុបកាសេកិតរវាងការជាប្រព័ន្ធសម្រាប់រឿងនេះក្តីរឿងអីផ្សេងផ្សេងក្តីដែលកើតឡើងពោះមិនដែលមាន30ឆ្នាំហើយ PM ល្អណាស់ថាការជាមួយគួយតែរំងនេះហេតុអីបានលោកទីធ្វើចឹងជាមួយខ្ញុំលោកស្គាល់ហើយចាប់ខ្ញុំដាក់ឡានទៅអីខ្ញុំស្គាល់ណាស្គាល់ហើយបញ្ជាក់ហើយឃើញឃើញគួយហើយគួយពាក់តានេះមួយដល់ទៅក៏មានសន្តិសុខទុកចុកខ្លួនហើយស្អាតហើយមានមេមកគេទៅទៅតើយ៉ាងម៉េចឬមួយមកទេតនាណាឲ្យម្នាក់កុយដូចគ្នាថាថាអរវត្តប្រកាសវាទៀតរៀងរៀងចាប្រយ័ត្នតោះណាគប់គិតជាប្រវត្តិប្រយ័ត្នតោះទៀតពួកខ្ញុំទៅរងទុកដើរមកជុំសុខខ្មែរហើយព្រំដែនឡាវប្រហែលឆ្នាំព្រំដែនវៀតណាមប្រហែលឆ្នាំមកដល់ខេត្តអីកោះកុងខ្ញុំប្រហែលឆ្នាំចុះហេតុអីដល់ខ្ញុំឈឺហើយបាក់ទ្រធំចិត្តតែតមករុញហើយជាន់ថែមទៀតតើតម្លៃខ្ញុំដល់កតយុសដល់ខ្ញុំជួនប៉ុនកូនចាបងសុំទោសបងតើបងសាំងស៊ីនសុំទោសបងសំនួរហ្នឹងណាតើកន្លងមកបងធ្លាប់ស្គាល់អេដាមមេ PM ហេងមន្តីទេធ្លាប់ស្និទ្ធស្នាលជាមួយគ្នាទេកន្លងមកគឺអរគុណណាស់មានតែលោកហេងមន្តីនិងលោកតុងសែជាអ្នកដឹងបើខ្ញុំមិនបានស្គាល់ខ្ញុំទេសួរពីដល់មកស្គាល់មិនស្គាល់ហើយសួរនៅដែលអ្នកសុកដល់ស្គាល់មិនស្គាល់បានកុំឲ្យថាខ្ញុំចិត្តលៀបឈ្មោះគេរហូតដល់សុំម៉ូតូមួយគ្រឿងទៀតខ្ញុំមិនចង់និយាយទេមិនចង់បោកទេទុកដល់ដើមសិនរឿងស្គាល់មិនស្គាល់មិនខាន់ទេសំខាន់ទៅបង្ហាញតែយ៉ាងហើយហើយសុំអនុញ្ញាតសួរមួយមិនដែលចេះបងខ្ញុំពួកបងនៅខាងមុខហើយខ្ញុំចង់សួរបងតែម្ដងណាព្រោះឥឡូវទៅសួរលោកដែលបងរៀបរាប់វិញគាត់នៅឆ្ងាយអញ្ចឹងខ្ញុំចង់សួរបងថាបងយើងសុំទោសបងម្ដងទៀតបងដូចតែកន្លងមកធ្លាប់ស្គាល់អាដាមហេមន្តីទេធ្លាប់ដូចស្និទ្ធស្នាលជាបងប្អូនធួយទេហើយធ្លាប់បាយទឹកអីជុំនេះទេកន្លងមកបងធ្លាប់តែតែបងធ្លាប់បាទបាទហើយសាក់សៃសួរតាលោកហេមន្តីនឹងតង់ខ្សែបងធ្លាប់រាប់អាននេះបងណាតង់ខ្សែជាសាក់សៃពីរតង់សាក់សៃរបស់ខ្ញុំហើយនៅក្នុងសាលាមានគ្នាច្រើនទៀតដែលស្គាល់ចេះតែពេលឥឡូវនេះបងចង់គោលដៅសំខាន់ហ្នឹងដែលបង
ស្រ័យបំភ្លឺហ្នឹងគឺក្រោយវាបានឃើញភិក្ខុខាងខៀងវត្តពៅហើយនឹងនាងពិសីដែលហៅតែបងពេញមាត់អីហ្នឹងហើយគាត់ស្បត់នៅយាយម៉ៅគាត់ថាមិនងាយស្បត់ទេទោះបីតែលុយ1លានដុល្លារក៏ដោយគាត់មិនងាយស្បត់ប្រទេសផ្ដាទេបាទអញ្ចឹងចង់សួរបងថាក្រោយបានឃើញហ្នឹងតើបងចង់បំភ្លឺយ៉ាងម៉េចទៅមហាជនដើម្បីឲ្យអ្វីដែលបងចង់បាននេះឬក៏បងថាបញ្ចប់ត្រឹមហ្នឹងទេឬយ៉ាងម៉េចទេបងសូមគ្រប់ជ័យបងអរគុណអ្នកមើលច្រើនហ្នឹងបងរហូតដល់ 1K ពងឡាយផ្ទាល់នេះ 1K.7 បង 1700 អ្នកកំពុងទស្សនាផ្ទាល់អរគុណណាដែលប្អូនចង់សួរថាតើចំពោះអ្នកទាំងពីរនោះបានស្បត់បានស្បែកហើយតើកំណត់បងចង់ធ្វើអ្វីបងតាំងពីដើមមកគ្មានកំណត់ណាធ្វើបាបប្អូនទេប្អូនទេទៅធ្វើសន្សិតសែតដោយខុសខ្លួនឯងទាំងបំពេញខ្លួនឯងហេតុអីបានបំពេញកាន់តែសួរទៅលុយបំភ្លឺមកលុយ5000 4000 ទៅក្រោយបាត់រត់យកទៅណាឲ្យពីណាពិតប្រកបមិនក៏មិនធ្វើមកចាំបាច់ទៅធ្វើសន្សិសេតហើយរងចាំដល់ខ្ញុំ33ថ្ងៃចាំបំភ្លឺចាំមកតបថានេះជាកំហុសអូនតាំងពីថ្ងៃ24កើតហេតុខែ4រហូតដល់ថ្ងៃទី27ខែ5ខ្ញុំបំភ្លឺប្អូនដល់ថ្ងៃទីប្រហែលអូនធ្វើសន្សិសេតក្រោយហ្នឹងអូនដល់ខ្លួនឯងហើយដល់ថ្ងៃនេះគឺថ្ងៃ45ថ្ងៃដែលខ្ញុំបានម្ដងហើយនេះអូនមិនតាន់ស្ដាយថាបងលុយយុទ្ធនាទេដូច្នេះឈានដល់ដំណាក់កាលខ្ញុំមិនដឹងទៅស៊ូហើយពាក្យបណ្ដឹងឲ្យដោះស្រាយតាមរដ្ឋបាលធ្វើលិខិតទៅតាមរដ្ឋបាលទៅឧបមាថាអាដាមអូនហើយមន្ទីរបងអាខ្ញុំអត់បានទទួលលុយទេរឿងអននេះរឿងឡាននេះឡានកខកោខងោបើឲ្យមកចេះច្រឡំនេះចេះបងអើយខ្ញុំអត់មានពាក្យប៉ុនឬពួកសំណុំនេះទេធ្វើតាមមកណាសូមអនុញ្ញាតសួរមួយសំណួរក្នុងនាមអគ្គនាយកអេសធីញូដែលលោកសានមន្ត្រីក៏គាត់បានលើកខាងដើមបាញ់មិនដែរពាក់ព័ន្ធនឹងលុយ5000នោះអេសធីញូដកស្រង់ផ្សាយពីសម្ដីរបស់លោកកាលពីធ្វើសន្និសីទកែសាមុនថាលុយ5000នេះពេលដែលលោកកំពុងជាប់ឃុំមានពិស័យខលមកលោកថាបងកំព្រួយបារម្ភអីហើយបងសូមកំខល់ទៅណាបន្តិចទៀតនេះខ្ញុំកំពុងតែយកលុយរដ្ឋការដោះបងឲ្យចេញហើយតើលោកបោះស្រាយយ៉ាងណាដែរក្នុងចំណុចនេះអរគុណរឿងបញ្ហាដែលលុយ5000នេះពាក្យពិសីដែលបាញ់មីសេតាមខ្ញុំមានសម្លេងពិសីគ្រប់គ្រាន់អស់ហើយថាយកលុយទៅដោះនោះខ្ញុំអត់តន់ថាវិស័យនឹងយកថយឲ្យមន្ទីរទេការបំភ្លឺរយៈពេល1ម៉ោង10នាទីមើលពិនិត្យឡើងវិញណាពិនិត្យឡើងវិញចំពោះឯកសាររបស់ខ្ញុំដែលនិយាយនោះគឺក្នុងនឹងខ្ញុំសង្ស័យកប់ជូនម្លេះជាប្រព័ន្ធបើសិនតែកុំហៅខ្ញុំចេញទៅទុកមិនបានឲ្យមន្ទីរចាប់ទេឲ្យមន្ទីរចាប់នោះដែលប្រើពាក្យថាឡានក្បួននោះខុសទាំងសងទៀតមិនមានឡានក្បួនរីអេសដាប់ហេងពៅអេគីមពៅថាហេងមន្ទីរទៅយកម្ដាយទៅហេងពៅអោខ្ញុំទេទៅយកម្ដាយទៀតថាម្ដាយអូកូនកូនភ័យចង្អប់ហាខំហៅកូនមកតាក់តងថាធ្វើអីប្រហែលអីណាមួយលែងមួយមិនដឹងឯងឥឡូវកូនលែងធ្វើឯងខំពេកខ្លាចដូចនិនចាទៅជួយកាលរូបនិនចាខ្លាចដែរហើយធ្វើដល់តាហានចុះនោះដូចព្រៃ20ឆ្នាំហើយក្នុងហ្នឹងខ្ញុំក៏ថាទៅហ្នឹងខ្លាចអីផងអីក៏អន់ម៉េះទៅខ្លាហានឡើងហើយបើគ្មានខ្លួនកំភីគ្មានអាចសម្រាប់យើងទេបើមិនប្រកាសឲ្យមករាជិតកំខ្លាចបើក្នុងនាមជាមករាជិតកំខ្លាចខ្លាចតែស្មោលហ្នឹង
ចុះថ្ងៃក្រោយពូចាមដើរតាមក្រោយឬដាក់ទៅអាវភ្លៀងតាមក្រោយរៀងកទូធូនមនុស្សងប់ហាប់តែញ៉ាំចាំគុកគឺងប់គិតឡើងវិញត្រង់នេះសូមកិច្ចការងារ5000នេះជារឿងកប់ជូនមិនតន់ប្រកាសឋានៈណាមួយថាថាវិញទីយកតើទេទាំងសាព័ត៌មានក្រំតែពាក្យហ្នឹងថាអភិស័យទៀមទាចង់យកលុយដោះខ្ញុំចេញពីក្នុងហ្នឹងមូលហេតុអីលោកតង់ខ្សែលោកមេឃុំលោកពូរៀបចំផែនការមានម្ដងនៅក្រោយអត់អូឃើញលុយនឹងទៅណាឲ្យបកលណាឲ្យវាមិនកុំភ្លេចថាការសូកប៉ាន់100ក៏មានបញ្ហាដែរណាបើច្បាប់លោករៀនច្បាប់មកបាយយុធឲ្យគួរគិតធ្វើតាមស្រីមិនមែនប្រជាប្រដ្ឋទេណាប្រើពាក្យឲ្យបានច្បាស់ចឹងខ្ញុំថាទូបីណៃឆ្លើយ5000ក្បាច់3000 2000យកលុយទៅណាសូមមេត្តាឆ្លើយមកហើយកុំប៉ះពាល់កតញ្ញុព្រះអញ្ញាកុំប៉ះពាល់កងវុធហាត់កុំប៉ះពាល់គួយប៉ះអីរឿងមកគល់ណៃយកលុយសុំមកគល់ឬមិនត្រូវណានយកជប់ទៅម្ល៉េះហ្នឹងផ្លោះច្បាប់ហើយកុំកសាងឬគម្រាមថាហេប្តឹងឡគ្នាឯង5នាក់គូសាងស៊ីម្នាក់ឯងកុំថាមួយតគួសុខចិត្តស្លាប់ដល់បាយយុធតោះរៀបចំមកបាក់ស្វាចំហខ្ញុំគ្មានលុយម្រៀលទេប្រាប់ពន្ធកូនថាមានបណ្ដាកូនយកទេចចោះកូនរៀនចប់មេធាវីកូនរៀនចប់ដុកទ័របំរើជាតិចាស់កូនប៉ាបំរើជាតិនេះឆ្លងកាត់6របបហើយដង្ហែជាកោសកាសង្គមខ្ញុំចង់ចាំមិនពេញទេស្ពានមេស្ពានប្រាក់ដែលនិពន្ធដោយសម្ដេចបកូនណាមកដល់វិញយើងជួបជុំគ្នារីបាយចិត្តសល់តែឈ្មោះកូនសង្ស៊ីនដើម្បីបបផាត់ដល់កោតុកនេះចឹងយុទ្ធធម៌របស់ខ្ញុំហមមិនបានខ្ញុំសុកចិត្តដើរចូលទៅប្រសាទកាត់កោក៏ខ្ញុំអត់ស្ដាយដែររហូតដល់ខ្ញុំប្រាប់ពន្ធមិនបាយអស់បាយទេបើសិនតែខ្ញុំថាលេឲ្យមានភូមិខ្ញុំសុំប្របីក្របគាត់សុំមានអីក្រិចបាញ់ឲ្យសៃយកកប់ចុះមកអស់លុយថ្លៃបាយគុកនេះទឹកចិត្តឆ្លៃចិត្តមានភូមិដើមបាយអីដើមបាយកិត្តិយសនេះថ្លៃនោះមិនលុយ5000ទេសុំជ្រាបឲ្យក៏មិនមានប្រជែងចង់ឈ្នះចង់យកបងប្អូនដែរតែសុំតែបំភ្លឺសោះបងប្អូនមិនកំប្រំភ្លឺខ្ញុំអនុចារខ្ញុំចាស់អត់ពេលនេះខ្ញុំអត់ត្រេតលោកធ្វើអញ្ចឹងយុទ្ធធម៌ទេលោករឹងណាកាន់នំព្រឹកប៉ុណ្ណឹងហ្នឹងលោកអាអីប៉ុន្តែបងខ្ញុំសុំទោសសំណួរបងសុំបងតិចប៉ុន្តែធម្មតាកងរាជអាវុធហត្ថ11រឿងដែលប៉ះពាល់ដល់កងរាជអាវុធហត្ថជាទូទៅយើងឃើញមានអេដាមអេងហ៊ីដែលជាអ្នកនាំពាក្យរបស់កងរាជអាវុធហត្ថលើផ្ទៃប្រទេសនេះលោកតែងតែជិះបំភ្លឺហើយក្នុងករណីបងហ្នឹងគឺបានចេញបំភ្លឺកងរាជអាវុធហត្ថអេដាមអេងហ៊ីនេះក៏បានចេញលិខិតបំភ្លឺសាធារណជននឹងជារួចទៅហើយតើការបំភ្លឺរបស់កងរាជអាវុធហត្ថប្រពន្ធនឹងជាលិលាក់អសអីចឹងហីតើបងទទួលយកបានទេបងអរគុណណាស់លិខិតបំភ្លឺខ្ញុំបានគ្រប់មួយគ្រប់លើកដៃបទូលខ្ញុំគោរពជាតិសាសនាព្រះមហាក្សត្រក្នុងនាមស្ថាប័នមួយមួយនៅក្នុងនីតិប្រវត្តិខ្លាយខ្នោណាស់តែពាក្យពេចឃ្លាខ្លួនក្នុងនោះខ្ញុំអត់តន់មានទោសទេប្រើពាក្យបកគលពាក្យថាដូចជាជន់ខ្ញុំកាន់តែជ្រុលទៅកិត្តិយសខ្ញុំកាន់តែលេចទៅមិនមែនពាក្យបំភ្លឺដោយសំរុំទេតើខ្ញុំមានទោសទៅខ្ញុំខ្លាចតែវិញទេខ្ញុំអត់ប្រឆាំងនឹងការសម្រេចចិត្តរបស់ក្រសួងទេការបំភ្លឺទេបំភ្លឺទេតើចាំឲ្យច្បាស់កុំបំភ្លឺខុសពាក្យទី2ខ្ញុំដាក់ពាក្យតាំងពីថ្ងៃទី13ហេតុអីបន្តឡើងទី28លោកបានមើលដាក់ពាក្យទេទី3ពាក្យ5000តើលោកបានមើលឯកសារមកដាក់ពាក្យ5000អត់ពាក្យប៉ុណ្ណោះរហូតដល់ខ្ញុំទេតអែដល់ក្នុងទៀតតើ
លោកទីមិនបានយកទេហើយសាក់សៃខ្ញុំជឿថាអេដាមផងនោះគាត់យុទ្ធធនណាគាត់ទទួលស្គាល់ការពិតខ្ញុំមានសេចក្តីឬមួយទៀតដែលថាឲ្យណែនាំគុណចៅផងអេដាមផងនោះច្បាស់ណាខ្ញុំអត់ចង់និយាយទេបើខ្ញុំមានបែបដូចអខខ្ញុំយកផ្សាយបាត់ហើយហើយខ្ញុំផ្សាយថាខ្ញុំសួរបាត់ហើយតែខ្ញុំសុកចិត្តបាញ់ទៅប្រាប់ថាបងអេដាមមើលចឹងចឹងមិនសមអត់ឲ្យកែលឿនសុំបញ្ជាក់ថាបេះដូងស្រឡាញ់ប្អូនមិនចង់ប៉ះពាល់ប្អូនទេឲ្យបំភ្លឺបានហើយប៉ុន្តែហាក់មិនដូចចំពោះខ្ញុំបកលវិញមិនមែនជារឿងល្អទេកំដៅខ្ញុំកាន់ខ្លាំងខ្ញុំអត់តន់មានតើណាតកងឡានបកលតកងឡានរបស់ខ្ញុំនោះវាអន់ជាតកងឡានទៀតតម្លៃខ្ញុំមានទៅណាខ្ញុំមិនថានោះដូចជាមានតម្លៃអស់ប៉ុន្តែបន្ទាបខ្ញុំនេះហាក់ដូចខ្ញុំតោះណាទៅហើយប្រាប់ពាក្យបកលនឹង1ទី2 5000នោះមិនមើលឯកសារហើយមើលសារព័ត៌មានសុំថាលោកបងមកអំភ្លឺមានឯកសារព័ត៌មានណាខ្លះគាត់ទេខ្ញុំមែនអាដាមហមណល់បងអាបងឲ្យគេលុបពាក្យរិញ5000ចេញទៅបើអញ្ចឹងសារព័ត៌មានបាត់ឲ្យផ្អាកថាទៅបងអាខ្ញុំមិនមែនអំណាចទី4ទេណាគឺអំណាចទី4នៅក្នុងរដ្ឋសារព័ត៌មានគេមានវិជ្ជាជីវៈគេគេមានច្បាប់របស់គេយើងមិនសុកចិត្តឲ្យគេបំភ្លឺឬគេប្រឹងគេទៅត្រឹមត្រូវអត់ទេប៉ុណ្្នឹងខ្ញុំទេណាអំណាចទី4ណាដល់ខ្ញុំលើកដៃមិញថាអំណាចទី1គឺស្បាយអីអំណាចទី2អីអំណាចទី3អីអំណាចទី4អីដូចជាប់ហើយខ្ញុំលើកដៃជាផ្ទះមិញខ្ញុំស្វែងរកតាមផងនោះសុំអនុញ្ញាតសួរមួយសំណួរទៀតបើតាមគិតទៅសំណងរឿងរបស់លោកគិតមកដល់ថ្ងៃនេះប្រមាណ45ថ្ងៃហើយហើយឃើញថាមិនទាន់មានអង្គភាពណាមួយដែលលោកដាក់ពាក្យទៅនឹងគឺឆ្លើយតបដែលលោកទទួលយកបានទេតើបន្តពីនេះហើយនឹងពេលបន្តទៀតតើលោកមានបំណងប្តឹងទៅស្ថាប័នណាផ្សេងទៀតដែរឬក៏យ៉ាងណាដែរបាទអរគុណណាព្រោះពាក្យរបស់ខ្ញុំនេះខ្ញុំបានបញ្ជាក់បំភ្លឺតាំងពីដើមទីម្លេះមុនសម្រាប់ចិត្តថ្ងៃទី24 33ថ្ងៃថ្ងៃ27 33ថ្ងៃអង្គុយក្រាបកូនថាកូនណាបបជីដាក់សរសើរសបៃទួដែរថ្នាក់ប៉ាហើយដើរទៅមកគេមានរឿងហើយគេវាយបែកក្បាលហើយទៅសួរគេមិនដល់អីរឿងដល់ណាហើយគេហៅអាឆ្កែតែជួចចាប់អត់បើសិនតែទៀតនឹងចឹងមែនណាដើរទៅទុកគ្រប់កន្លែងទាំងអស់រកព័ត៌មានហាក់បីដូចពិបាកបំផុតស្បៃកូវីដចឹងមកខ្ញុំសូមអនុញ្ញាតបំភ្លឺតាំងអំណាចទី4ក្នុងនាមខ្ញុំសន្តានសិទ្ធិពលរដ្ឋម្នាក់ហើយមិនមែនខ្ញុំធ្វើសំសិតសាច់ទេខ្ញុំហៅទៅបំភ្លឺនៅឯចំការខ្ញុំឯនោះសម័យកូវីដចង់កាត់មាត់ញោមឯនោះខ្ញុំបានបំភ្លឺរួចអស់ហើយខ្ញុំអត់មានប្រព័ន្ធអីគេកាន់ដូចលោកទៅសន្តានទេគិតណាហើយខ្ញុំចាស់ហើយខ្ញុំថាកន្លែងខ្លះវាមិនចាស់នោះណាទេបើថាយើងជិតត្រែតហើយវាពងវែងពងវាន់ខ្លះហើយមិនមែនដូចពីដើមទេហើយមិនមែនឃើញសមោខ្លាយគឺចាស់នេះមិនឃើញសមោខ្លាយទេណានៅនឹងទូតតៈត្រឹកនៅចកាបងបងសន្តិភាព20ឆ្នាំហើយអត់មានណាចាក់ជីវិតដឹងទេកុំភ័យទេខ្ញុំនៅនឹង20ឆ្នាំហើយធ្វើដល់សម្បត្តិតិចមួយទាំងមូលកម្លាំងទាំងមូលខ្ញុំតែ2នាក់លោកខ្លាចដែរទៅធ្វើសង្គ្រាមអីគេឆ្នាំគេអញ្ចឹងមានន័យថាការបំភ្លឺនិងការបំភ្លឺនិងការធ្វើសន្តិសិទ្ធកសែតរបស់ភៀកគីខៀងវុតពៅហើយនិងអ្នកនាងពិសីទាំងការបំភ្លឺនឹងហាក់បីដូចជាដាក់កំដៅដើមទ្រូងបងហាក់បីដូចជាបងកាន់តែអយុត្តិធម៌ទៅអញ្ចឹងមែនទេបងអរគុណពាក្យហ្នឹងត្រឹមត្រូវចា៎ហើយបងចឹងបងនេះបងខូចនឿអក្រក់ចាស់ទុំហើយអូនត្រូវគិតថាទៅហូបបាយកន្លែងបងប៉ុន្មានពេលណាអស់ទាំងបាយបងហើយធ្វើជាបងឯងបងណាសម្រាប់អូនអត់សម្រាប់អូនទេបងបានសាច់ចាស់អត់សម្រាប់អូនទេបងនិយាយមើលថា
បងបើសិនបងដាក់ពាក្យបណ្ដឹងទៅឲ្យមានទោសពីនៅខាងរដ្ឋបាលមកលើពាក្យបលឹងបងនឹងសុំចាត់ទលុតគុំរដ្ឋក្រៃលុតគុំក្នុងនាមជាបុគ្គលលុតគុំសុំសុំលើកលែងទោសខ្មែរក្រហមលើកលែងទោសបានឬលើកលែងទោសបានឬសុំទោសបងលើកបាននោះជារឿងបោះបោះបានសច្ចាមួយទៀតចុះរឿងអីខាងបងមួយគឺយកទៅវៃដេញដាក់ឈ្កោដូចព្រឹទ្ធជនហើយគឺមកធ្វើបាត់ប្រតិយុបងប៉ុណ្ណឹងហើយអូនក៏បងប្រើពាក្យថាសួរលុយទៅណាមួយម៉ាត់ហ្នឹងអូនភ័យម៉េចណាឲ្យភ្លឺអូនព្រមភ្លឺសួរលុយយើងទៅណាក៏ភ័យម្លេះបងឆ្លើយមកថាលុយបងចាប់ចែងបែកកាយនេះឲ្យច្បាស់លាស់ត្រឹមត្រូវនោះបងថាមិនព្រមនេះប៉ុណ្ណេះអត់ដីប៉ុណ្ណេះយីទៅវាហើយបាត់ហើយនេះហើយដែលកើតខ្លួនឯងញុះញង់ខ្លួនឯងរៀបផែនការខ្លួនឯងបំពេញសង្គមខ្លួនឯងមកទម្លាក់លើខ្ញុំទៅមួយខ្ញុំមិនព្រមអត់ព្រមទេសារពលមានហាក់បីដូចអង្គភាពមានអង្គភាពអីខ្ជុះគ្នាបានគេយកខ្ញុំគិតជ្រុលណាទី1សុខចិត្តម៉ោងនឹងប្រជុំច្បាប់នៅក្នុងគេយកអត់យកពលមានចេញក្រៅទេមើលច្បាប់គួយមើលច្បាប់ច្បាប់អង្គរបស់យុធធរមើលពីច្បាប់លក្ខណៈត្រកាស៊ីវិលមើលច្បាប់សិទ្ធិបរិបចាំគ្រប់ក្រមក្នុងនាមខ្ញុំពេញភារកិច្ច6000សន្តានសិទ្ធិគួយពាក្យកាតនេះឡានផ្កាយ2ក្រោយក្រោយបើអត់ពន្ធទេខ្ញុំមានសិទ្ធិអាឡូធ្វើការបានបាត់លើនេះសន្តានសិទ្ធិគួយខ្ញុំសុំសួរមួយសំណួរទៀតហើយមួយចំនួននេះដូចជាផ្លែងបន្តិចបើសិនទេណាតែខ្ញុំមកដឹងថាចិត្តពួកគាត់ហ្នឹងយ៉ាងណាទេបើសិនភិក្ខុលោកហេងមន្តីហើយនឹងភិក្ខុខាងលោកឃៀងវុតពៅឬក៏ពិសីធ្វើការសុំអភ័យទោសពីលោកបើសិនទេតើលោកអធិស្ឋានបានឬទេទម្លាក់ចោលអស់ទេរឿងទាំងអស់ហ្នឹងបើសិនបាទខ្ញុំមិនដឹងថាចិត្តគាត់យ៉ាងណាទេសុំអភ័យទោសកន្លែងហ្នឹងអរគុណណាស់ខ្ញុំបានលើកដៃជាតិសាសនាព្រះមហាក្សត្រនឹងលើករូបខ្ញុំជាការសាសនាពុទ្ធខ្ញុំមិនចង់ឃើញឲ្យខ្មែរណាបែកបាក់គ្នាខ្មែរណាស្លាប់ដោយសារដំណាក់កាលខ្ញុំនៅក្រមលុបពោរស័តមានបរិយាកម្មជាតិនេះទេខ្ញុំសុកចិត្តលុបជង្គង់សុំសន្តោសចំណៃដោយបងអូនយល់ខ្លួនខុសខ្ញុំសុកចិត្តលុបជង្គង់មកដល់ទៀតដើម្បីថាសុំឲ្យបងអូនរួចផងទៅចុះប៉ុន្តែនគរមានស្ដេចប្រទេសមានច្បាប់ក្រែងលោកខ្ញុំទៅប៉ះពាល់ប្រព័ន្ធច្បាប់សូមអោយជាបុណ្យស័យទៅតាមនីតិវិធីចុះកុំអោយសុខចិត្តខ្ញុំទៅលុបស្គងតាមអោយបាយអូនឬទៅជួយអូនតាមប្រទេសបងតែអានេះខ្ញុំនិយាយជាទស្សនៈណាជាមិនមែនជាសារព័ត៌មាននេះខ្ញុំនិយាយនេះជាទស្សនៈរបស់ខ្ញុំបាទផ្ទាល់មានន័យថាបើសិនជាគេហៅថានយោបាយឆ្នេះឆ្នះយុទ្ធសាស្ត្រ defeatរបស់សម្ដេចនាយជូនសែនពីព្រោះគាត់ប្រើនយោបាយឆ្នេះឆ្នះអានេះខ្ញុំនិយាយបើឧទាហរណ៍ថារឿងនេះផ្សាយទៅដល់ថ្នាក់ដឹកនាំលោកបានមើលឬក៏អិសរាជជនអត់ដំមន្ត្រីខ្ពស់ខ្ពស់បានមើលឃើញថាបងគឺជាមនុស្សម្នាក់មានសារៈសំខាន់ណាស់នៅក្នុងការជួយជាតិដូចខ្ញុំបានលើកពីខាងដើមហ្នឹងថាបងបានលះបង់ទាំងកម្លាំងញើសកម្លាំងឈាមទាំងពេលវេលាដើម្បីគៀងគោរពប្រាក់ចំណូលឲ្យមានស្នាដៃទាំងកិច្ចការសង្គមទាំងការជួយអ្វីអ្វីទាំងផ្សេងផ្សេងដែលបងបានកសាងជីវិតដើម្បីជាតិគឺថារដ្ឋាភិបាលលោកបានមើលឃើញហើយមហាជនក៏បានមើលឃើញដែរក្នុងអង្គភាពបងក៏បានមើលឃើញដែរជាមនុស្សរបស់ជាតិតែម្ដងពីព្រោះជាមនុស្សរបស់ស្ថាប័នជាតិសំខាន់ណាពីព្រោះគយជាអ្នកគៀងគោប្រមូលពុនដើម្បីបើកប្រាក់ខែឲ្យមន្ត្រី
រិទ្ធការទាំងអស់គ្រប់ស្ថាប័នបានមកពីគួយជាគុណសម្បត្តិធំធេងណាបើគួយមិនលះបង់អ្នកខ្លះទៅលោហដកគួយត្រូវបានជន់នៅក្រិតជននឹងចង់បបុកឡានសម្លាប់ក៏មានអ្នកខ្លះគួយខ្លះក៏មានបញ្ហាដោយសារគេមិនសប្បាយចិត្តរឿងការបបែកអាសំណុំរឿងពួកមន្ត្រីខូចខូចនឹងដែលជិះឡានអត់ពន្ធដឹកទំនិញអត់ពន្ធនឹងគឺគួយមានគុណសម្បត្តិខ្ពស់ណាស់មិនថាតបងឯងជាគួយទូទៅក្នុងសង្គមជាតិយើងហើយរីឯស្ថាប័នកងរាជអាវុធហត្ថនឹងក៏លោកការពីរក្សាបន្តពីនេះរក្សាការពីសម្បត្តិធ្នាប់អបជីវរដ្ឋនឹងដេញលក់ស្រួលទាំងភ្នៅជាតិនិងអន្តរជាតិឥឡូវបើថាមានថ្នាក់ដឹកនាំណាមួយឬក៏ថ្នាក់ដឹកនាំខេត្តមានឯកឧត្តមថ្នាក់ខេត្តឬក៏ថ្នាក់កំពូលឬក៏គាត់ឲ្យយោបល់ថាមានបាយជុំគ្នាមួយអីចឹងទៅដើម្បីឲ្យញឹមដាក់គ្នាវិញហើយឲ្យវាចប់អញ្ចឹងទៅឈប់គេហៅថាធ្វើសង្កើបំភ្លឺតាមសារព័ត៌មានបន្តទៀតបញ្ចប់ត្រឹមនឹងអញ្ចឹងតើបងទទួលយកបានទេថាញឹមដាក់គ្នាវិញយើងឡាបងគេហៅទោសៈមោហៈវិញទាំងរឿងខ្លួនមានបាយណាមួយថាហូបបាយឬក៏ហូបនំបញ្ចុកអីជុំគ្នាអញ្ចឹងទេដូចសម្ដេចនាយកហ៊ុនសែនថាហូបនំបញ្ចុកជុំគ្នាអីអញ្ចឹងទេដើម្បីឲ្យនំបញ្ចុកសន្តិភាពហើយឈ្នះឈ្នះតាមនយោបាយរបស់សម្ដេចនាយកមួយអញ្ចឹងថាតើបងព្រមទេបងរំសាយទេបងអូបើតាមបងសង្កាត់បងវិញណាបើតាមគឺសង្កាត់ការបំភ្លឺរបស់បងតាំងពីដើមឡើយមកក៏អត់បានចង់បានអីចង់បានតែខាងនោះបំភ្លឺឲ្យគាត់តែប៉ុណ្ណឹងបងឥឡូវបើតាមខ្ញុំការលើកឡើងមកប៉ុណ្ណឹងតើបងទទួលយកបានទេហើយវាស្ងប់អារម្មណ៍ទេហើយនំបញ្ចុកនោះដល់អ្នកសាព័ត៌មានទៅហូបជាមួយដែរអញ្ចឹងទៅអរគុណណាស់អរគុណនេះខ្ញុំបានបញ្ជាក់ខាងដើមឲ្យថាបងមិនដែលធ្វើបាបបងប្អូនទេហើយបងក៏ពេលសុរិយាកណ្ដាទៀតទៅហើយបងក៏អាចសុំធ្វើដំណើរទៅដល់ទីចំការហើយទៅទស្សកន្លែងកោតដាក់ខ្លួនដែរដើម្បីបន្តវេនអាលក់ក្រោយរុញអាលក់មុខឲ្យសឹងសឹមសឹមកុំរុញខ្ទប់ជាងខ្លាំងពេកទុកតម្លាយផងយ៉ាងណាមិញយុទ្ធសាស្ត្រឆ្នះឆ្នះខ្ញុំហើយដែលគិតឃើញជ្រៅណាស់សម្ដេចយកអាយុជីវិតទៅបដូរដើម្បីសន្តិភាពយកបញ្ញាញាណមកដោះស្រាយសន្តិភាពចោះរឿងតូចប៉ុណ្ណឹងលោកឯងចង់បកកសង្គមដល់ណាទៀតខ្ញុំឲ្យ45ថ្ងៃហើយបើប្អូនមានគំនិតចឹងរួមគ្នាមកធ្វើលិខិតមួយមកខ្ញុំផ្ទាល់ខ្លួនមកអត់តែឡូទៅបានទេវៃខ្ញុំឲ្យបាយមួយចានវាថោកពេកធ្វើលិខិតមួយមករួមគ្នាមកមកខ្ញុំថាបងយើងបញ្ចប់ទៅក្រមអធិបតីភាពសារព័ត៌មានឬក្រមអធិបតីភាពអបាខេតឬក្រមរដ្ឋទីតាំងនោះខ្ញុំជួយទៅយកខ្ញុំថាខ្ញុំសូមបញ្ចប់ចុះមិនមែនអាឡូបាយមួយចានបីក្បាលបបៃហើយបាយមួយចានឲ្យប្រកាសសាធារណៈបុគ្គលកសាំងស៊ីនដាក់ពាក្យថ្ងៃប្រទេសថ្ងៃបដោះណាយុទ្ធធរទេឯណាទៅយុទ្ធធរខ្ញុំធ្វើឲ្យខណ្ឌខ្ញុំបដោះឲ្យខ្ញុំសារព័ត៌មានថាខ្ញុំញុះញង់ទៀតខ្ញុំមិនញុះញង់ខ្ញុំបំភ្លឺយុទ្ធធរសូមគិតឡើងវិញហើយខ្ញុំបានប្រកាសថាពេលអឹមណាតាំងពីសម័យទីឯដល់ពីវុឌ្ឍរដូវឯដល់ទីសាខាហាក់ការបង្គោលល្អណាញ៉ាំល្អបានក្រមការដឹកនាំមកស្ដេចនេះណាមានតែម៉ងនឹងថ្ងៃនឹងកម្មផលអីមិនទេហ្វូនហៅទៅក្រោយបើខ្ញុំប្រាប់តកួយឲ្យចាប់ទៅទៀតហ៎បើខ្ញុំប្រាប់តកួយឲ្យចាប់ទៅទៀតតើលោកម៉ងអីមានប្រព័ន្ធអីមួយតាក់ទងនេះសូមស៊ើបអង្កេតពីបញ្ហាបង្គោលរៀងខ្លួនបើខ្ញុំខុសអូតាកាចាស់ហើយបញ្ចប់តោះតែប៉ុណ្្នឹងហើយឲ្យបានមួយថាទៅផ្ទះចុះសំតោទៀតបើចាំអត់អីតោះ
អត់ចង់បានទូរទស្សន៍រាភិកិច្ចតំណែងណាទៀតទេចំណាស់ណាស់ហើយអើកូនខ្ញុំគាត់ថាអូអញអញចាប់មិនបដលទៅຕົកថោកចៃម៉ាយយកបានដល់សៅមកធ្វើស្អីមកគោលទិញទៅអីយកទៅទុកណាបាត់កូនស្អកទឹកភ្នែកខ្មាស់គេអត់អញ្ចឹងសុំតកិតយុមកវិញទៅប៉ុណ្ណឹងបើសិនជាខ្លួនលោកសំធឿនវិញខ្ញុំចាប់ឈ្គក់បដលប្រជិនពេញភូមិហើយថាខុសសំតោះព្រមអត់ព្រមអត់ព្រមអត់សុំទេបើខ្ញុំចាប់ហើយបដងលុកអូឈួរអង្គុយតែចិត្តក្រឡុកវិញទៅហើយថាសំតោះអញច្រឡំតើសំធឿនព្រមអត់ស្ងប់ចិត្តអត់បាទមកសុំទោសបាត់ហ្នឹងហើយខ្ញុំសុំទោសគេទៀតអត់ទៅយើងចាស់ទុំយើងទៅតាមធម្មតាអរបត់តែខុសហើយសេចក្តីមកបងអាធ្វើម៉េចបើខ្ញុំផំច្រឡំបងណាឡាននេះដោយសារមិនមែនបងស្លានទេឡាននេះចេះឡាននេះក៏ខកខកឃើញមកពីនេះប្រកបម្ដងថាឡានទៅក្បួនម្ដងថាឡានចេញឡើយម្ដងថាឡានបានយកម៉ែឯណាទៅប្រកបបាទឯណាទៅប្រកបហេងបំពោថាទៅយកម៉ែម៉ែមិនដ ਾਇ ធុលបោះហេងបំពោអត់ខ្ញុំតែជួបទៀតខ្ញុំអត់វិស័យទៅហៅតាមមើលម្ដាយនោះអត់តាន់ឃើញមកហ្នឹងខ្ញុំអត់បានថាយាយហេងពូតុកពួកបាក់មួយថេងទីណាបើតុងខ្សែហេងទីហើយខ្ញុំតោះស្បាត់ដល់ប្រអណ្ដាក៏បានណាដែលជួបគ្នាអត់មកលេងប្រអងដល់កៅបានណាដោះមូលកមន់បោះឈាមតែបាក់ធោះខ្មែរខ្ញុំធ្វើម៉េចខ្ញុំធ្វើតាមអស់ដែលលោកធឿនពាក់ខ្នាយវិញខ្លួននោះឡប់កាន់តែដល់ខ្ញុំខប់បួសហើយចង់កាត់ដូចគ្នាណាបបិរបស់ខ្មែរណាជឿជាក់ទៅវិញខ្ញុំសច្ចៈពេលនេះនរសវណ្ណមកអពន់មកវិញរីសោះអូនណាមកផ្ដាំខ្ញុំថារបស់អស់នេះបងប្រកល់ឲ្យអូនវិញបងឲ្យយល់ធំបានទេអូនឯងទំកល់ទឹកលើជើងពឿនហើយស្បាយអង្គុំចុះបងលាឲ្យមិត្តភូមិលាឲ្យមិត្តភូមិតើអាលាបងដាក់មកស្រែហេមិនដាក់ស្រែទេមកស្រែមិនអត់មកស្រែទេជួយដល់តែពេលខ្លួននឹងថាអូមិនឃើញកំហុសដោយជុំចិត្តកុកធម្មតាឯងឯងខានសម្ដេចកាត់ការមិនអស់កុំឲ្យបាត់ឈាមខ្មែរសុខចិត្តក្រៃលោកខ្ញុំមួយមិនបានខ្ញុំសុខចិត្តអត់ខ្មែររស់រាប់រយអ្នកខ្ញុំស្ដាប់តែឯងសរជាងនោះឲ្យថោកទៀតមិនឲ្យបបអូនស្ដាប់ទេពោះគឺអត់យល់បាទអញ្ចឹងសរុបសេចក្តីមកគឺថាបងចង់បានថាឥឡូវនេះឧទាហរណ៍ថាភាគីខាងខៀងវុតពៅឬក៏ពិសីហ្នឹងធ្វើលិខិតមកបងលុយនេះខ្ញុំយកលុយបងថ្លៃគ្រោះថ្លៃខ្សាច់ថ្លៃតែធ្វើលិខិតមកត្រឹមទៅមកមកភឺមកបាទអត់មកភឺតែលេលះអសរមួយទៅបាទខ្ញុំសុំមកភឺយូរហើយតាំងពីដើមទីអត់មានប្តឹងទេសុំភឺតាមផ្លូវរដ្ឋបាលឬមកបងផ្ទាល់ក៏បានដែរតែហើយតែទៀតតែហើយទៀតក៏អវល់អស់បាទឥឡូវនេះដល់សារជាជិត2ម៉ោងហើយបងហើយអ្នកសារព័ត៌មានយើងដូចមិនមានសំណួរទេណាអញ្ចឹងជាចុងក្រោយសួរបាទសុំក្រុមនេះបងអឺបងអូនសុំជាជូនអនុសម្បត្តិមកពីទូទួលព្រះនាមបាទសូមអនុញ្ញាតក្នុងនាមបងជាមន្ត្រីកោយក៏ជាមន្ត្រីយុទ្ធភ័ពមួយហើយខាង PM ក៏ជាមន្ត្រីយុទ្ធភ័ពផងដែរគឺពួកសិតតែជាអ្នកអនុវត្តច្បាប់តែដោយឡែកការដែលការចាប់ខ្លួនខ្ញុំសូមថយក្រោយមកបន្តិចថ្ងៃដែលគាត់ខ្លួនលោកតែក្នុងនាមដែលលោកច្បាស់នឹងច្បាប់ផងដែរហើយក៏ធ្លាប់អនុវត្តនឹងច្បាប់ទាំងយប់ទាំងថ្ងៃទៅពាក់ព័ន្ធជាមួយនឹងជំនាញកោយចល័តរបស់យើងនៅពេលនោះពេលដែលគាត់ខ្លួននោះលោកមានបានសួរថាមានតែការឬមួយក៏មានអវ័យបច្ចៈក្នុងការគាត់ខ្លួនដែរនោះគឺយ៉ាងណាបាទអរគុណព្រោះអត់មានអវ័យនឹងហើយបាទខ្ញុំតវ៉ាសួរបងមានខ្ញុំគ្រប់តែច្បាប់បងកាន់ឲ្យវត្តកំពស់ខ្ញុំណាខ្ញុំសួររកបាត់ទោសអីតើគេកាន់នឹងថតណានេះបាត់ទោសរំលោភស្អីឬបាត់ទោសអីគេមានប្រកាសចឹងហ៎មិនក៏មិនមានឲ្យខ្ញុំកាន់ទៅថតកំពស់ខ្ញុំទៅអី
បាទអូនអរគុណណាស់ហើយមួយទៀតដើម្បីទៅថាពេលវេលាយើងធំឲ្យឆាប់បាននឹងការបញ្ចប់ហើយក៏ឆាប់បានបងសម្រាប់ផងដែរបងក្នុងនាមបងក៏ដូចជាឆន្ទៈបងផ្ទាល់ដែរក្នុងនាមបងជាអ្នកអនុវត្តច្បាប់ហើយការអនុវត្តច្បាប់របស់កងរាជអាវុធហត្ថមេបញ្ជាការកងរាជអាវុធហត្ថខេត្តព្រះសីហនុក្នុងការអនុវត្តក៏ដូចជាមានមន្ត្រីជាច្រើនផងដូចមានទាំងមេភូមិមេឃុំមេបរិស្ថានមានទាំងអីសិតតែអ្នកអនុវត្តច្បាប់ហើយការយល់ឃើញរបស់បងយ៉ាងណាដែរចំពោះក្នុងការអនុវត្តច្បាប់នៃការគាត់ខ្លួនរបស់បងក៏ដូចជាថាកងឡានរបស់បងអរគុណណាស់សំណួរនេះសំណួរល្អណាស់ក្នុងនាមមន្ត្រីនគរបាលយុត្តិធម៌ម្នាក់មុននឹងលើកទូរស័ព្ទទៅសុំសេចក្តីសម្រេចពីព្រះរាជអាជ្ញាពាក្យព្រះព្រះរាជអាជ្ញាលោកស្គាល់ពាក្យព្រះអាជ្ញាអត់ស្គាល់ខ្លួនជានគរបាលយុត្តិធម៌ទេរៀនអត់មិនមែនចិត្តទេទេទៅសុំទេត្រូវមានក្រមសីលធម៌និងមានចិត្តសាស្ត្រគ្រប់គ្រាន់ដោះស្រាយគ្រប់គ្រាន់សំសំធាតគ្រប់គ្រាន់មិនមែនផ្ដុំធាតឲ្យបកករឿងទៅស្នៀតឱកាសយកវិជ្ជាជីវៈហ្នឹងប្រយោជន៍បកលទេណាចាំឲ្យបានណាខ្ញុំចង់បញ្ជាក់ឡើងនោះមានសំខាន់ណាបើនៅតែអញ្ចឹងទៀតជាឱកាសមួយដូចខ្ញុំអញ្ចឹងមិនមើលថាតោះអីតោះតោះ Covid 14ថ្ងៃចឹងរឿងអីខ្ញុំដាក់ Covid ខ្ញុំអត់មានច្បាប់ណាក្រុមក្រហមឬខ្ញុំជួបអ្នកណា Covid 14ថ្ងៃអីគេវាអត់ត្រូវមានណាវាគឺអញ្ចឹងអញ្ចឹងត្រូវគិតថាច្បាប់ចែងមកឲ្យហើយតែអនុវត្តឲ្យមានក្រមសីលធម៌ក្នុងការវិជ្ជាជីវៈនិងការគិតពីដោះស្រាយដូចម្ដេចខ្ញុំដោះស្រាយចឹងកើតទីណាដោះទីនឹងដូចខ្ញុំកាត់កពុះកោះកុងចឹងលោកមេកុយក៏កោះកុងទៅបាត់ឲ្យចប់ទៅណាអត់មកដល់គេយូរទេបញ្ចប់ទៅទីនឹងកើតឡាសុកនឹងសុបាយសុកនឹងដោះស្រាយតើហៅខ្ញុំសុកនឹងដោះស្រាយមេឃុំទៅដោះស្រាយមានហៅទេបាត់អន្តរាគមន៍សុបាយសុកវិញមកផ្ញើមកណានៅឡើយទេណាខ្ញុំបានថាខ្ញុំសុំទៅមហាផ្ទៃទៀតដើម្បីបើកការស្រាវជ្រាវតទៀតតែអាបាខែតមកតបានដាក់ពាក្យតទេព្រោះខ្ញុំសង្ឃឹមថារឿងនេះខ្ញុំមិនចង់ពាក់ព័ន្ធដល់មេឃុំទេព្រោះមេឃុំជាកៅភ្នែករបស់តំណាងរាស្ត្រមេឃុំជាកៅភ្នែករបស់ប្រតិភិរដ្ឋភិរីអេសបាយសុកជាមហាផ្ទៃចឹងគួរតែគិតឡើងវិញមន្ត្រីជុំវិញខ្លួនអង្គភាពរបស់ខ្លួននោះហើយមិនមែនមានអត់មានអង្គភាពពេលមានរឿងរបស់ខ្ញុំឃើញមន្ត្រីមេព្រៃម្នាក់នៅប្រចាំការនៅនោះជានិច្ចអ្នកខ្ញុំមិនបានឃើញទេបាទបងអរគុណណាស់ហើយរាល់ការបងជម្រាបជូនជាសាធារណៈហើយប្រព័ន្ធសុខស្អាតជាច្រើនអង្គភាពដើម្បីផ្សាយចេញថ្ងៃនេះក្នុងការគោរពជូនទៅដល់ថ្នាក់ដឹកនាំក៏ដូចជាឲ្យស្រាវជ្រាវនិងស៊ើបអង្កេតទៅលើអង្គហេតុភាពអយុត្តិធម៌ដែលកើតមានចំពោះបងជាមន្ត្រីគយហើយក៏អ្នកដែលអនុវត្តនៃការខកខាននោះគាត់ក៏ជាមន្ត្រីបាទអញ្ចឹងសប្បាយចិត្តហើយអរគុណណាស់ដែលបានមកចូលរួមហើយខ្ញុំសូមផ្ដើមជំចុំក្រោយបន្តិចមុននឹងបញ្ចប់សូមវេឲ្យទៅបងសានិធានវិញបាទបាទអរគុណណាស់ហើយជំចុំក្រោយបងខ្ញុំសូមមកសំណួរបាទអរគុណបងតែបងអញ្ចឹងខ្ញុំចង់បានដឹងថាជុំក្រោយចង់ថានិយាយជុំក្រោយតែអ្វីបានជាគេដោះលែងបងវិញហើយគេមុនលដោះលែងនឹងតើគេឲ្យបងធ្វើកិច្ចសន្យាអ្វីក៏បងអរគុណណាស់តើនេះសំខាន់បំផុតដែលខ្ញុំគិតថាសំអាងទៅលើប៉ុណ្ណឹងហើយប្រដំខ្ញុំណាសិទ្ធិពលរដ្ឋសិទ្ធិគោបាយុធធរមានការបង្ខិតបង្ខំមានការគៀបសង្កត់មានការឈឺចាប់ដល់អាយុធធរខ្ញុំផ្ដិតទៅលើបាសមួយគាត់ខ្ញុំ
ុំទូស្គាល់តាពាកនោះលើម៉ាស់ចង់ណៃដាក់បាំងក្រោយដាក់ស្អីនោះដល់លើម៉ាស់ម៉ាស់មួយគាត់ព្រោះដាក់ម៉ាស់មួយគាត់កំណត់ហេតុអានេះបាត់អឺនេះកាត់ពេលសកម្មមកខ្ញុំទូយកមួយក៏ដល់សល់មួយទៀតតែព្រោះហ្វូតូញ៉ាំបញ្ហាទេដូច្នេះការផ្ដិតមីដៃទៅលើកំណត់ហេតុនានាខ្ញុំធ្វើការបាក់ទីសែនតាមសាធារណៈជាថាពួរចង់លុកប្តឹងទៅថាផ្ដិតមីដៃហើយមិនទួលកំហុសខ្លួនមិនឲ្យខ្ញុំដាក់បាក់ឡានតាមប្រយលុកហើយមិនទីរឿងអីមិនឲ្យខ្ញុំបានហើយមិនទីអត់ទៅថ្ងៃឈប់ថ្ងៃមួយថ្ងៃក្រោយឈប់បាក់ឡានតាមលុកមិនឲ្យគាត់ទៅរះឬអីឲ្យច្បាស់ខ្ញុំប្រាប់ថាខ្ញុំលើនេះខ្ញុំជិះឡានខ្ញុំជិះឡានណាក្រោយស្ដាច់ផែនដីនឹងសម្ដេចជាស៊ីមឡានកូនណាសេនមួយឡានតាជាស៊ីមឡានឈ្មោះមួយបាយរួមតុកតែមួយ3នោះចុះខ្ញុំគ្មានតោះត្រូវមកជិះឡានក្រោយលោកឯងមន្ទីរប៉ុណ្ណឹងលោកឯងដាក់ឲ្យហាមឲ្យឈប់វាអត់ត្រូវឬច្បាប់ខ្ញុំមកឯងទៅយកបានសុំជាប៉ុណ្ណឹងជើងចុងក្រោយគេឲ្យប្តឹងបិដៃឲ្យដើម្បីឲ្យបងចេញនោះគឺថ្ងៃក្រោយកុំឲ្យជិះឡានតាមក្រោយលោកឯងបន្ទីរទៀតឈប់ប្រព្រឹត្តបើកឡានតាមក្រោយគេទៀតវាអត់ត្រូវអូអីបងសាក់ខ្ញុំមិនមានចាពាក់មុខខ្មៅយីចុះបើចានតាមក្រោយដែរមិនខ្លាចទៅទៀតទេវាអត់ត្រូវមានកលេសខេអញ្ចឹងឲ្យសួរខ្ញុំ4ម៉ោង3ម៉ោង4នាក់ចេញចូលចេញចូលចេញចូលដឹងជុំក្មេងក្មេងអត់កោអញ្ចឹងអត់ទៅជួយឯងក្រោយបងអូកាត់ជិះក្បាលណាខ្ញុំទៅឈាមផងខ្ញុំសុំអញអូនណាចេញទៅហ่าអញសោកដែរបងបងអូនឯងនោះអញមិនធ្វើដល់ដាក់ហ្នឹងទេឡើយឡើយអញចេញជុំជួយមក5តោនផងទៀតហើយមិនធ្វើមកលុកឡោមួយអញដិតទៅចំម៉ាស់បានណាធ្វើអីធ្វើទៅអូយចង់បាញ់បាញ់ទៅទៅទៅបងទៅទៀតបងទៅទៀតមេខ្ញុំជឿប្រាប់អញ្ចឹងបងធ្វើទៅទៅទៅហើយមេខ្ញុំជឿប្រាប់ដិតឲ្យទៅបាទអរគុណណាបងអញ្ចឹងជាចុងក្រោយបងមានអីបន្ថែមចុងក្រោយដែលអ្នកសុខអ្នកកសែតគាត់អស់សំណួរអស់សំណួរលីងឯងហើយបងចង់បងចង់ក្រោយបងមានអីនឹកពាក្យបន្ថែមជាចុងក្រោយទេអ្នកកសែតគាត់អស់សំណួររៀងខ្លួនឯងហើយបងចង់មកចេញជាចុងក្រោយដែលបងនឹកឃើញមកបងចុងក្រោយសូមក្រុមចេញបងអរគុណណាដែលខ្ញុំថ្ងៃនេះនាំប្រពន្ធមកឲ្យសក់ទឹកភ្នែកនៅលើសម្បត្តិទាំងឡាយដែលខ្ញុំជូនចិត្តមេត្តាភូមិហើយការសំណួរដើមថាសាប្របត្តិការគ្នាក្រុមមលុបស្នេះស្នេះដឹកនាំនាវាកម្ពុជាឆ្ពោះទៅមុខសន្តិភាពជាច្រើនឆ្នាំមកនេះខ្ញុំលើកដៃគារវកិច្ចនឹងគោបំណងរបស់ខ្ញុំគឺសូមឲ្យបងប្អូនបំភ្លឺតែប៉ុណ្ណោះមុនមកចប់គឺការបំភ្លឺនោះបងប្អូនបំភ្លឺបងប្អូនគិតតែយ៉ាងធ្វើឲ្យខ្ញុំកាត់ក្តៅម៉ោងនេះខ្ញុំបំភ្លឺតាមសេចក្តីថាកូនខ្ញុំប្រពន្ធខ្ញុំដឹកមីដៃទៅដល់អាយដាមមួយហ៊ុនម៉ាណែតសូមធ្វើបទអន្តរាគមឲ្យលោកហេមន្ទីរបំភ្លឺទៅប៉ាចប់ហើយអត់ចង់បានអីទេដើម្បីយុទ្ធសាស្ត្រទៅប៉ុណ្ណឹងបានហើយមកលោកមិនព្រមភ្លឺទៀតមូលហេតុអីគាត់ធ្ងន់ម៉េចគាត់ប៉ុណ្ណឹងតែបងលោកមិនព្រមទេលោកប្រដងខ្ញុំទៅខ្ញុំបោកទ្វារឲ្យប្រដងទៅខ្ញុំអត់ខ្លាចទេដើម្បីកិត្តិយសខ្ញុំប៉ុណ្ណឹងហើយបើតាមស្ដាប់ព័ត៌មានដែលបងពីម្សិលមិញទេមកថាបងអត់ក៏អត់មានបំណងអាក្រក់ដែរឬទៅសួរតាមផ្សេងទៀតប្រាប់ថាខ្ញុំអត់ដឹងទេខ្ញុំអត់មានពាក់ព័ន្ធមួយបងទេបងក៏ចង់ដោះស្រាយឲ្យចប់ដែរខ្ញុំថារឿងនេះកើតកន្លែងណាដោះកន្លែងនឹងចប់វាល្អហើយប៉ិនមិនព្រមមកជួបអោខ្ញុំទៅជួបវិញ
ឲ្យតាកាចាស់លុតលុតជ្រុងវិញអីវាមិនមែនទេព្រោះខ្ញុំអត់តន់ខុសអីទី1ចាប់ខ្ញុំបាត់អីទី2បញ្ហាប្អូននៅរៀបចំផែនការខ្ញុំទៅជួយវាពីរណាស់ដែលវាឈ្លោះគ្នានោះតែសុកសុកហៅគ្នាតោះហើយនិយាយថាបរោះខ្ពើមដៃណាខ្ពើមខ្ពើមក្តីហ្នឹងព្រៃហើយតាមហៅមកក្តីគ្នាទៀតខ្ញុំគិតតែតើចំការក្នុងព្រៃចំការហ្នឹងមកហៅគ្នាក្តីដល់បានអញ្ចឹងសំណុំរឿងនេះសង្ស័យអញ្ចឹងសំណុំពោលថាខ្ញុំអត់មានចង់បានអីទេសូមបញ្ចប់ទៅតាមសន្តិវិធីឈ្នះឈ្នះតែខ្ញុំទុកឲ្យស្ថាប័នដែលមានសមត្ថកិច្ចដែលលោកស្រាវជ្រាវបោះសម្អាតមិចទឹកតោះកញ្ចក់លាងខ្លួនឲ្យស្អាតបងប្អូនដើម្បីសង្គមស្អាតស្អំកុំឲ្យវល់ចឹងតទៀតខ្ញុំធ្វើបរំដល់ឲ្យសំណុំពោលមួយទៀតសារព័ត៌មានរបស់ខ្ញុំនេះកុំយកទៅបំផ្លែងបំភ្លៃពាក់ព័ន្ធនឹងផ្នែកនយោបាយនានាឲ្យសោះហើយក៏ខ្ញុំមិនចង់ប៉ះទង្គិចរវាងស្ថាប័ននិងស្ថាប័នទេគឺតាកញ្ចក់នេះមួយសុំតែសុខហើយប៉ុណ្ណឹងរក្សាសម្បត្តិតែគេឈ្មោះប៉ុណ្ណឹងសំរុំខ្ញុំហើយឲ្យប្រពន្ធកូនខ្ញុំមានតម្លៃវិញផងហើយខ្ញុំមានតម្លៃផងខ្ញុំសូមអរគុណទៅប៉ុណ្ណឹងហើយសូមអរគុណ Okay.